សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទ BL ជាមួយនឹងផេក Mr. Ben ម្ដងទៀតហើយបាទហើយថ្ងៃនេះខ្ញុំសង្ខេបរឿងមួយដែលមានចំណងជើងថា Elite Yankee រឿងនេះពិតជាល្អមើលខ្លាំងមែនតើអ្នកមានតនីហ្មងតនីថាល្អមើលហើយសើចចុយម៉ែសើចហីរឿងលក្ខណៈរឿងលប់លប់តនីហ្មងអូខេកុំឲ្យខាត់ពេលយូរយើងចូលមកទស្សនាទាំងអស់គ្នាតែម្ដងទៅចង់ដឹងថាវាលប់លប់កម្រិតណាតាមសាររឿងមួយរបស់ម្នាក់នេះគឺជាតួឯកប្របយើងមានឈ្មោះថា Saburo គាត់គឺជាអ្នកចំនួនក្រោយទី3នៃគ្រួសារយ៉ាគូសាអញនិយាយបានថាបងគាត់ពីរនាក់គឺជាយ៉ាគូសាអញ្ចឹងណាហើយគាត់ហ្នឹងគឺជាទី3គឺជាអ្នកស្នងតំណែងទី3នៃគ្រួសារយ៉ាគូសាហើយបងប្អូនរបស់គាត់ពីរនាក់បានបញ្ជូនតួឯកប្របយើងមករៀននៅក្នុងសាលារៀនមួយអញនិយាយបានថាសាលារៀនហ្នឹងសុទ្ធតែសិស្សលើភ្លើភ្លើពេញណាពេញណៃតែម្ដងហើយចំណែកតួឯកប្របយើងមិនជាមនុស្សម្នាក់ដែរនិយាយបានថាស៊ឺប៊ឺសើមៅអត់សូវចេះនិយាយច្រើនទេហើយ slow slow អីអញ្ចឹងណាហើយមួយទៀតណាគាត់ធ្វើឲ្យគាត់បាយទឹកនោមអីសោះតែហ៊ានតែប៉ះអីបន្តិចហ្នឹងបាយនោមចេញមកហើយហ្នឹងដឹងតាផ្លាស់ប្ដូររាងកាយហ្មងហើយជីវិតរបស់គាត់រាល់ថ្ងៃហ្នឹងគឺមានមិត្តស្រីម្នាក់ដែរនិយាយបានថាស្អាតមែនតើនាងចាំឲ្យកម្លាំងចិត្តនាងចាំផ្ដល់ជាយោបល់យល់រួមទៅមិត្តស្រីម្នាក់ហ្នឹងគឺល្អតែម្ដងហើយនាងស្អាតខ្លាំងណាស់ស្អាតដល់ថ្នាក់តួអភិបាលយើងហ្នឹងអូឡើងជិះឈាមតាមច្រមុះអូយសហើយតើយើងគឺក្បាលខូចមែនតើនៅពេលដែលគាត់ចង់សឹមប្រមមហឹមជាមួយនឹងមិត្តស្រីរបស់គាត់អញ្ចឹងគឺតែងតែមានបងប្រុសរបស់គាត់ពីរនាក់តាមមកឆាឆៅរហូតហ្មងតាមមកអុកលុករហូតតែម្ដងរហូតដល់បងប្រុសរបស់គាត់ទាត់មកជើងប៉ាំងហ្មងហើយទាំងអស់នេះគឺជាក្បាលសាច់រឿងរបស់អេលីតយ៉ាងគីបន្តទៅទៀតដឹងតែល្អមើលកប់សេរីហ្មងហើយក៏ប្លែកសោយខ្លាំងណាស់ហើយយើងមកមើលសាលារៀនដែរតើយើងត្រូវមករៀនអានេះវិញសាលារៀនហ្នឹងកាលពីមុនមកគឺបងប្រុសរបស់គាត់ពីរនាក់គឺជាអ្នកកាន់កាប់តែម្ដងសោះនៅក្នុងនោះគឺគ្រូបងប្រុសរបស់គាត់ខ្លាំងមែនតើអានិយាយបានថា top នៅក្នុងសាលារៀនហ្នឹងហ្មងគ្មានអ្នកគេហ៊ានទេសូម្បីតែ rule thot ក៏មិននៅនឹងដែរហើយនៅពេលដែរតើយើងបានមករៀននៅសាលារៀនហ្នឹងគឺគ្មានអ្នកគេហ៊ានជំរុញតើយើងទេអានិយាយបានថាអំណាចពីបងបងមកអញ្ចឹងណាគឺគេខ្លាចបងប៉ុន្តែតើយើងអត់មានខ្លាំងអីទេគាត់ slow សុភាពទេហើយចូលរៀនមកថ្ងៃដំបូងសោះទាំងអស់គ្នាគ្មានអ្នកគេហ៊ានមកគាត់ចូលមកពុបបោះដៃរំភើបរត់ទៅខាងអស់លេងមកគ្រូថាខ្លាចហ៎តកូលនឹងតកូលអ្នកលេងតើយើងព្យាយាមស្រីថាសួស្តីទាំងអស់គ្នាសួស្តីតែពួកណាគ្មានអ្នកគេហ៊ានមួយមកពេលនោះដែរក៏មានបារម្ភម្នាក់ដែលហ៊ានចូលនិយាយជាមួយនឹងគាត់អញ្ចឹងណាមួយនោះមានឈ្មោះថាសៃយ៉ាតែថាសនេមមកគេមានឈ្មោះថាអាចុកសក់បាសអាចុកសក់បាសគ្នាយើងកំពុងតែនិយាយត្រូវគ្នាជាមួយនឹងតើយើងណាតើយើងហងគុយពុបអាមួយនោះមកធាក់ក្អីប៉ាំងអាម៉ាប់នោះមកធាក់ក្អីតែម្ដងវាចង់ដឹងថាតើយើងនឹងគឺខ្លាំងមែនអត់ខ្លាំងដូចបងៗគេមែនអត់វាចង់សាកហ្មងហៅវាយមួយស្មើនៅក្នុងបន្ទប់នោះតែម្ដងប៉ុន្តែតើយើងក៏បានថយហើយអត់ទេខ្ញុំខ្លាចណាស់ខ្ញុំខ្លាចណាស់ពេលនោះដែរបងប្រុសរបស់គេក៏បានដើរចូលមកតែម្ដងហើយក៏បានសួរថាអាប្អូនប្រុសតើនរណាគេធ្វើអីឯងឯងឆាប់ប្រាប់យើងមកនៅពេលដែលដឹងហើយគ្មានទេបងគេក៏បានតាមក្បាលពួកអាកម៉ាប់នោះប៉ហើយមកដៃប៉ាំងនោះតបុកនោះប្រដានលើឲ្យធ្លាក់វិញដឹបតែម្ដងហើយក៏បាននិយាយថានៅក្នុងសាលារៀននេះគ្មានអ្នកណាគេហ៊ានធ្វើអីឯងទេឯងត្រូវចាំឯងធំជាងគេបងអស់នៅក្នុងសាលារៀននេះតែម្ដងពួកដៃនោះឃើញភ័យដល់កភ័យតោះយើងក៏បានដេញបងប្រុសរបស់គាត់ពីរនាក់ឲ្យចេញពីសាលារៀនហ្នឹងទៅបើមិនចេញទេពួកអ្នកនាំគ្នាខ្លាចងប់ហីហើយគាត់ក៏ពិបាករៀនដែរនៅពេលដែលបងប្រុសគេចេញហើយមានណាពួកអ្នកនាំគ្នាគោរពពេញហ្នឹងតែម្ដងសំបីតែអាម៉ាប់មិញណាក៏សុំតោះយើងនឹងធ្វើជាកូនចៅដែរសុំដើរតាមហ្មងហើយជីវិតរបស់គាត់រាល់ថ្ងៃឯងនិយាយបានថាគាត់ធុញខ្លាំងមែនតើនៅក្នុងសាលារៀនមួយហ្នឹងគាត់ធុញជាមួយនឹងបងប្រុសរបស់គាត់ដែលបានបញ្ជូនគាត់មករៀននៅសាលាហ្នឹងគាត់ធុញពួកសិស្សហ្នឹងដែលតែងតែអេបអបគាត់អានេះបំណងអីចឹងណាហើយបើមកពួកហ្នឹងវិញដល់កមកជាងស្បែកជើងកង់ឡានទៀតមកគាត់ចង់ទៅជួបមុខសង្សារបស់គាត់ដល់ខ្ជូពីងពីងពីពីគាត់ចង់ទៅជួបខ្លាំងមែនតើហើយនៅពេលដែរតើយើងចង់ត្រឡប់មកផ្ទះពួកហ្នឹងសុំដើរតាមទៀតសុំជួបមកផ្ទះតែម្ដងគាត់បដិសេធបានក៏បានយល់ព្រមតែម្ដងមានណានៅពេលដើរចេញមកហ្នឹងតើយើងអត់ចុកពោះចង់លឹកចង់ចេញប៉ុន្តែពួកដៃនៅតាមក្រោយណាស្មើតើយើងចង់រួមចឹងណាគ្មានទេរំទៅរំមកតាមគាត់ចុកពោះហ្នឹងហ៎មើលចៃបាទគាត់ធ្លាប់បានក៏បានព្យាយាមលុបចេញមកតែម្ដងនៅពេលដែលរត់ចេញមកហ្នឹងទ្វាអត់ចេញទេទៅផ្លោះរបងពឹបគ្រូឃើញគ្រូក៏បាននិយាយថាហើយអានោះបាយធ្វើគេហ្នឹងទ្វាក៏មិនចេញគ្មានទេតែចាត់ទៀងជើងទៅឲ្យយើងទៀតទៅឲ្យយើងក៏បាននិយាយថាលេងទៅគ្រូលេងទៅចេញមកហើយចេញមកហើយគ្រូតើយើងក៏បានធាក់កដាមគ្រូមកជើងប៉ាំងហើយក៏បានទៅសម្រួលអារម្មណ៍របស់គេហ្នឹងយ៉ាងស្រួលនៅពេលដែលរួចរាល់អស់ហើយក៏បានជួបជាមួយនឹងក្លោថ្មីទៀតអាកៅវាក់ហ្នឹងមិនមនុស្សទេណាអាកៅនេះអាកៅឆ្កែទេវាព្រោះដែរតើយើងតែម្ដងវាចង់លោមកន្លែងហ្នឹងអញ្ចឹងណាវាដល់តើយើងអង្គុយកន្លែងហ្នឹងទេតើយើងខ្លាចអាកៅខ្លាំងមែនតើគាត់នឹកឃើញក៏មានអំប៉ាមួយដែរហ៎បានដកឲ្យពុបឲ្យអាកៅស៊ីកូនចាស់របស់គាត់ដើរមកបាននិយាយថាអូយបងធំរបស់យើងពិតជាមានទឹកចិត្តខ្លាំងមែនតើសំបីតែនំប៉ាមួយក៏អត់ហូបខ្លួនឯងទេក៏សោកចិត្តឲ្យឆ្កែស៊ីគឺពិតជាបងធំល្អខ្លាំងណាប៉ុន្តែតាមពិតទៅតើឲ្យយើងសម្បានអាកៅនឹងខាំបកកពួកនោះស្មានតែឱបឆ្កែលេងអីចឹងណាមានណាអាកៅនឹងខាំក្នុងស្នាមបកកហើយនៅពេលដែលស្អែកឡើងនៅពេលដែលគេមកសាលាហៀនអាចុកក៏បានសួរតើឲ្យយើងថាបងស្នាមឯងនៅកលបងនោះណាគេធ្វើបានបងប្រាប់ពួកខ្ញុំមកខ្ញុំទៅចាត់ការពួកវាពេលនោះដែរក៏យើងក៏បានប្រាប់ថាស្នាមនោះស្នាមឆ្កែខាំទេគ្មានទេពួកហ្នឹងសំបីតែឆ្កែក៏វាលើកលែងដែរបានលើកគ្នាទៅចាត់ការជាមួយនឹងឆ្កែហ្នឹងតែម្ដងហើយអ្នកទាំងអស់គ្នានឹងក៏បានតាំងឈ្មោះ Gang គេថាមនអាំងសាប៊ូរ៉ូឈ្មោះគឺកប់សេរីមែនតើពួកហ្នឹងក៏បានស្រែកថាយោមនអាំងសាប៊ូរ៉ូប៉ុន្តែតើយើងបានធន់ខ្លាំងណាធន់មកពួកហ្នឹងខ្លាំងមែនតើ
ហើយតោះយើងក៏ត្រូវបានបរោះម្នាក់តាមសាឡឹងមើលរហូតគាត់មានឈ្មោះថាស៊ូបាហើយមានពុកមាត់តិចតិចចឹងអត់មានហៅអាប៉ែពុកមាត់តែម្ដងទៅអាប៉ែពុកមាត់នោះចូលមកអត់រមួលតោះឲ្យយើងវាយគ្នាមួយស្មារហ្មងព្រោះអាប៉ែពុកមាត់នោះអត់ជឿថាតោះឲ្យយើងគឺជាជើងខ្លាំងនៅក្នុងប្រទេសជប៉ុនទេគឺអត់ខ្លាចតែម្ដងតោះឲ្យយើងថាមកភ័យខ្លាំងតែគាត់ចាំមកគាត់បាននិយាយថាស៊ូបងស៊ូចាត់ការបងចាត់ការវាចាត់ការវាវាគ្មានស្អីទេបងចាត់ការវាហ្មងមានណានោះតោះយើងមកទីលានតែម្ដងតោះយើងក៏បានស្រែកថាទេទេខ្ញុំមិនវាយគ្នាទេខ្ញុំវាយគ្នាទេខ្ញុំចង់មានជីវិតបែបស្ងប់ស្ងាត់ប៉ុន្តែគាត់ចាំបកគេវិញបានគាត់ថាតោះយើងធ្វើលេងអញ្ចឹងទៅបានស្រែកថាចាត់ការបងចាត់ការចាត់ការវាចាត់ការវាបងមានណាក៏ត្រូវបានអាពុកបងដាក់មកដៃប៉ាំងហើយចូលទៅថែមប្រហែលជើងទៀតដាក់ដបដបដបហើយយកជើងជន់មុខទេហើយនិយាយថាហឺថប់លេខ3ប្រទេសជប៉ុនអីយើងគ្មានឃើញខ្លាំងឯងបន្តិចប៉ុន្តែគាត់ចាំបកគេវិញអាជុកហ៎គេបានដាក់មកប្រាប់គ្នាគេថាអូគ្មានទេរបងយើងគាត់គ្រាន់ធ្វើចាញ់បន្តិចទេគាត់ប្រែងតាគេគេបកគេបានថាហ្នឹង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 ហើយរបងគាត់ចាត់ការវាបងចាត់ការវាទៅខ្ញុំដឹងថារបងពុំសំដែងទេតោះឲ្យយើងត្រូវខ្លាំងមែនទែនក៏បានសុំមកទៅកាន់អាប៉ែពុកមាត់នឹងថាខ្ញុំសុំជួយឲ្យខ្ញុំទៅខ្ញុំគ្រាន់តែចង់មានជីវិតដូចគេដូចឯងតែប៉ុណ្ណោះខ្ញុំមិនមែនជាអ្នកខ្លាំងទេយើងបោះទៅមើលអតីតកាលរបស់តោះឲ្យយើងបន្តិចកាលពីគាត់នៅទូទូចាគឺគាត់គ្មានមិត្តភក្តិទេដោយសារតែបងប្រុសរបស់គាត់ពីរនាក់ហ្នឹងគឺហ្គេងឲ្យតែម្ដងគឺខាងឲ្យហ្មងឲ្យតែណាគេមកធ្វើបាបប្អូនរបស់គាត់គឺពីរនាក់ហ្នឹងមកចាត់ការហើយពីរនាក់បងប្រុសហ្នឹងសុំបីតែគ្រូបរិញ្ញក៏ពីរនាក់ហ្នឹងវាយយកលុយដែរថ្មីស្ទើរស្ទើរនៅក្នុងតំបន់ហ្នឹងគឺអាប៉ែហ្នឹងវាយចាត់ការផ្ទិចហ្មងប៉ុន្តែតើយើងក៏ខ្លាំងដែរនៅពេលដែលគាត់ខឹងនៅពេលដែលគាត់អត់ចិត្តស្អីមួយដល់តែកម្លាំងពីកំណើតរបស់គាត់ហ្នឹងចេញមកតែម្ដងអាចហោះបានឲ្យបានតាមសេរីហ្មងហើយចាត់ការមនុស្សជុំវិញណាផ្ទិចហ្មងមិនថាព្រមថាស្អីទេងាកមើលបច្ចុប្បន្នក្នុងការវិញតើយើងបានភ័យជាមួយនឹងអាប៉ែពុកមាត់ហ្នឹងភ័យខ្លាំងមែនទែនភ័យដល់ខ្លាចចេញនោមតែម្ដងហើយអ្នកទាំងអស់គ្នាហ្នឹងបានគិតថាតើយើងហ្នឹងបានប្រឡំខ្លួនប្រឡំខ្លួនធ្វើជាកូនរបស់យ៉ាកូសាអញ្ចឹងទៅពួកគេថាតើយើងហ្នឹងមិនស៊ីនទេនោមច្រើនទៅច្រើនទៅច្រើនទៅមានណាកម្លាំងរបស់គេហ្នឹងចាប់ផ្ដើមចូលមកតែម្ដងអាកម្លាំងពីកំណើតគេហ៎គ្មានទេមាត់អាប៉ែពុកមាត់ហ្នឹងម្ដាយប៉ាំងអាប៉ែហ្នឹងហោះស្ពីវហោះចេញក្រៅពិភពលោកហ្មងហើយមានណាចាត់ការពួកដៃហ្នឹងខ្ទេចហ្មងដាក់ប៉ាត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 ់ក្បាច់ស្អីខ្លះទេមកសបកដួលអស់ហ្មងហើយអាចុកបានគិតថាហូនឹងហើយនឹងហើយនឹងហើយសេនហើយសេនហើយដឹងតែ original ហ្មងនឹងហើយកូនយ៉ាកូសាគ្មានទេពួកហ្នឹងនរគ្នារត់ខ្ទេចហ្មងអាខ្លះទៅធ្វើទៅលេងរ៉ាប់រងជីវិតតែខ្លះទៅសុំដាក់ពាក្យឈប់ហ្មងព្រោះថាខ្លាចទៅឲ្យយើងហ៎ហើយចាំតែអាប៉ែពុកមាត់វិញទំធ្លាក់មកដឹបដឹងហោះទៅដល់ណាខ្លះទេមិញហ្នឹងហើយអីមែនដឹងថាពុកតែសង្ខេបរឿងអីនេះពីថាឡប់ឡប់បងប៉ុន្តែវាល្អសើចតិចទៀតរត់ត្រឡប់ជាងហ្នឹងទៀតមើលថ្ងៃស្អែកបន្តមកទៅយើងក៏បានមកសាលារៀនហើយកូនចៅរបស់គេហ្នឹងបានចូលអមផ្លូវហ្មងសុំគោរពមេមាន់អាំងសាប៊ូរ៉ូហ្នឹងហើយចាំតែអាប៉ែបច្ចុប្បន្ននេះវិញមានឈ្មោះថាតាគូស៊ីគឺជាអ្នកខ្លាំងមួយរូបដែរនៅក្នុងសាលារៀនហ្នឹងប៉ុន្តែគេមិនមកប្រយុទ្ធជាមួយនឹងតើឲ្យយើងទេគេមកសុំតើឲ្យយើងធ្វើជាកូនចៅសុំធ្វើជាកូនចៅអស់មួយជីវិតហ្មងមិនថាតើឲ្យយើងទៅណាក៏គេនៅតាមគោរពបញ្ជាដែរតើឲ្យយើងពេលហ្នឹងក៏ធន់ខ្លាំងមែនទែនក៏បានថាអូខេអូខេអូខេអត់បញ្ហាទេអាយឆាប់ងើបឡើងមកពេលនោះដែរតាគូស៊ីនឹងក៏បានប្រកាសថាចាប់ពីថ្ងៃនេះតទៅបើសិនជាមានអ្នកគេប៉ះបងធំរបស់យើងពួកឯងដូចជាយកជីវិតមកផ្ញើនៅកណ្ដាប់ដៃរបស់យើងអញ្ចឹងអូគោរពដល់កហ្មងហ្នឹងឯងយើងតាគូស៊ីនឹងឯងមានសុំហៅអាប៉ែបច្ចុប្បន្នណាសួរចំណាំនៅពេលដែលស្អែកឡើងអាជុកអស់វាឆ្លាតវាប្រកាសឡែវអោឡូហ្គោ Saburo មាន់អាំងហ្នឹងហ៎យកមកលក់ឲ្យគ្នាបកគេពួកហ្នឹងនាំគ្នាទិញពេញហ្នឹងតែម្ដងនិយាយទៅអានេះមានកំណត់ business ពេញខ្លួនហ្មងហើយចំណែកលោកគ្រូវិញបានធ្វើប៉និតមើលតួឲ្យយើងសពរៀងកាយតែម្ដងគាត់ជឿថាតួឲ្យយើងហ្នឹងគឺជាមនុស្សល្អទេគាត់ប៉និតមើលថាអាហ្នឹងយកអាវុធមកសាលារៀនអត់នេះអាសង្ស័យអាសង្ស័យអីសង្ស័យអាចំណែកអាបច្ចុប្បន្នវិញឃើញហេតុការណ៍ហ្នឹងក៏បានសែលលោកគ្រូតែម្ដងថាចំចង់ធ្វើឲ្យបងធំរបស់គេទៀតហ៎គ្មានថាបច្ចុប្បន្នដេញវាយលោកគ្រូហ្នឹងតែម្ដងប៉ុន្តែក៏ត្រូវបានតួឲ្យយើងហាមបើមិនចឹងទេអាបច្ចុប្បន្នយើងដាក់ងប់តួយើងក៏បានជាប្រតិកម្មគ្នាបកគេថាចាប់ពីថ្ងៃតទៅហាមធ្វើអីលោកគ្រូជាដាច់ខាតប៉ុន្តែអត់ទេលោកគ្រូហ្នឹងបើសង្គ្រាមជាមួយនឹងតួឲ្យយើងមុនតែម្ដងគាត់និយាយទៅកាន់តួឲ្យយើងថាចាប់ពីថ្ងៃតទៅគាត់នឹងតាមដានតួឲ្យយើងគ្រប់ពេលវេលាតែម្ដងមិនថានៅទីណាកន្លែងណាទេគឺគាត់នឹងតាមដានគ្រប់ពេលហ្មងហើយចំណែកអាប៉ែពុកមាត់វិញដែលត្រូវបានតួឲ្យយើងដាក់មកដៃឡើងចេញពីពិភពលោកហ៎ឥឡូវនេះគេមកសុំតួឲ្យយើងមកធ្វើជាកូនចៅអស់មួយជីវិតដូចគ្នាគឺគ្រប់ស្រឡាញ់តែម្ដងហើយនៅពេលដែលល្ងាចឡើងលោកគ្រូចាប់ដើមតាមដានតួឲ្យយើងតែម្ដងគាត់ឃើញតួឲ្យយើងកាន់កាបូបមួយរត់ប្រូចគាត់ស្មានថាតួឲ្យយើងហ្នឹងឆក់កាបូបគេរត់អីចឹងណាតាមពិតទៅមាននារីម្នាក់ផ្លេចកាបូបចឹងណាគាត់ក៏បានយកកាបូបតែឲ្យនារីម្នាក់ហ្នឹងហើយបន្ទាប់ពីហ្នឹងលោកគ្រូក៏បានឃើញតួឲ្យយើងណាចម្រិតលុយក្មេងៗទៀតគាត់ក៏ថាចូលអានេះសំបីតែក្មេងៗក៏វាលើកលែងទោះដែរប៉ុន្តែក្មេងៗហ្នឹងយកអាលុយកដាស់ហ្នឹងដូចជាលុយកាក់ទេពួកគេចង់យកអាកាក់ហ្នឹងទៅចុចណាកន្លែងទូទឹកដើម្បីបានទឹកញ៉ាំអីចឹងណាហើយបន្ទាប់ពីហ្នឹងទៀតលោកគ្រូហ្នឹងក៏បានឃើញតួឲ្យយើងណាទៅវាយមនុស្សចាស់មែនក៏វាយមនុស្សចាស់មែនដឹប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 តែម្ដងលោកគ្រូក៏បានសើថាឈប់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 អានោះឈប់មិនក្រៃវាយមនុស្សចាស់អញ្ចឹងតាមពិតទៅអាតាហ្នឹងទៅឆ្លាក់ស្អីគេក្របស្អីគេមូលមូលម្ដងមកតើយើងវាយអញ្ចឹងឲ្យជួអាក្របហ្នឹងមកជួតែថ្មិញមកទៀតសាមមកគ្រូគ្រូសាមមកនិយាយរួមទៅតើយើងគឺជាមនុស្សល្អក្នុងមួយថ្ងៃហ្នឹងក៏អាចចាប់កំហុសតើយើងសុំបីតែម្ដងបានហ្មងហើយនៅពេលដែលស្អែកឡើងគ្នាយើងដឹងមិនអត់កូនចៅរបស់គេទាំងអស់គ្នាបានលើកអាវុធមកគ្រប់ដៃហ្មងសួរថាតើណាទៅកំចាត់ពួកអ្នកដែលធ្វើឲ្យតើយើងនឹងស្នាមកកតាមពិតទៅឆ្កែអាកៅតើយើងក៏បាននិយាយថាកុំអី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 អាហ្នឹងមានធំហើយថែមតែមានជើង4ថែមទៀតមានកតុយបក់ប៉ុន្តែពួកវាអត់ខ្វល់ទេបាននាំគ្នាគ្នា4-5នាក់ហ្នឹងទៅចាត់ការជាមួយអាកៅតែម្ដងមានណាទៅដល់ពុបអាកៅចាំយូរទេបានចូលមកប្រយុទ្ធជាមួយនឹងក្រុមតើយើងតែម្ដងពួកហ្នឹងក៏ចាំយូរដែរបានចូលទៅប្រយុទ្ធជាមួយអាកៅហ្មងប៉ុន្តែប្រយុទ្ធហ្នឹងមិនវាយឆ្កែទេគ្រាន់បើអើបើឆ្កែឆ្កែរត់អីចឹងណាគ្មានទេអាកៅឃើញចឹងដាក់មើលប្រត់ប្រាច់ហ្ម
ងនិយាយទៅឲ្យតែប៉ះបងធំគេមិនថាសត្វមិនថាមនុស្សទេត្រូវតែស្លាប់បើមិនស្លាប់ក៏រត់យកគេខ្លួនដែរអូខេហើយរឿងរបស់យើងក៏ត្រូវបានកាត់ចប់ឲ្យត្រឹមនេះភាគមួយអាចបានថារៀងខ្លីបន្តិចគ្នាយើងត្រូវមកប្រហែលជា10នាទីហ្នឹងណាហ្នឹងហើយប៉ុន្តែយើងរងចាំទស្សនាភាគ2ភាគ3និងភាគ4ទៀតរឿងហ្នឹងមាន4ភាគគ្នាយើងហើយល្អសើចដូចគ្នាអេដមីនតានីហ្មងកាំងកាំងហ្មងលុយកប់ជាមួយ CamID លោកនេះអាចទស្សនាភាពយន្តល្បីៗជាច្រើននៃឥតគិតថ្លៃនិងគ្មានដែនកំណត់បានសារហើយបន្តពីពួកគេបានចាត់ការជាមួយនៅកៅហើយនៅថ្ងៃស្អែកឡើងក៏ពួកគេប្រកួតគ្នាលេងបាស្កេតបอลខាងក្រហមគឺជាខាងតួរបស់យើងហើយចំណែកខាងពណ៌សគឺជាខាងរបស់អាប៉ែបិជ្រុយប៉ុន្តែតួរបស់យើងក៏អត់ធន់ចូលលេងទេគាត់នៅអង្គុយមើលសិនគ្មានតែអាប៉ែបិជ្រុយនឹងកាយមែនតើបានទះខាងក្រហមប៉ាត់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 ឲ្យតាណាគេនឹងបាំងមុខគឺត្រូវហ្មងពេលនោះដែរគ្នារបស់គេក៏ចង់ឲ្យតួរបស់យើងចូលមកប្រកួតដើម្បីបញ្ចេញថ្មីដែរឲ្យកូនចៅមើលអញ្ចឹងណាតួរបស់យើងមានចេះលេងណាបានចូលមកហត់ហត់មែនតើពាក់ខោខ្លីៗកាប់សេរីអាប៉ែបិជ្រុយបាននិយាយថាអញ្ជើញមកអញ្ជើញពេលដែលគ្នារបស់គេបានចូលមកខាងផ្លូវអាពេលបញ្ជ្រុយនឹងបានតែកភ្លៀងប៉ង់ធ្វើឲ្យអ្នកនៅនឹងបានថាអើយឯនេះពិតជាឈួនមែនតើសម្បត្តិតែគ្នាឯងក៏ឯវាយដែរប៉ុន្តែអាពេលបញ្ជ្រុយវិញអត់ខ្វល់ទេបោះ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 នៅពេលទៅឲ្យយើងបោះអត់ចូលណាព្យាយាមរត់ទៅរើសបាល់ឲ្យទៅយើងបោះទៀតបោះបោះរហូតប៉ុន្តែនៅតែបោះអត់ចូលអូដល់កហ្មងយីទៅលើទៅឲ្យយើងដាក់លើកឲ្យដាក់ចូលទៅក្នុងអាកញ្ឆែនឹងតែម្ដងអានឹងគេហៅកញ្ឆែអញ្ចឹងណាដាក់ចូលទៅក្នុងហ្នឹងហ្មងនិយាយទៅកប់សេរីហ្មងគ្មានណាគេហ៊ានទេនិយាយទៅខ្លាំងហ្មងរឿងនេះប៉ុន្តែក្រុមអាជុកវាអត់យល់ព្រមទេព្រោះថាក្រុមអាជុកនឹងម្ខាងទៀតអញ្ចឹងណាវាបានយកប្រដាប់ឆក់ឆក់អាប៉ែបិជ្រុយនឹងត្រត់អាប៉ែបិជ្រុយនឹងស្លាប់ហ្មងហើយក្រុមពួកវាក៏បានប្រកួតជាមួយនឹងក្រុមតួឯងរបស់យើងនិយាយទៅគឺក្រុមអាជុកនឹងខ្លាំងមែនទែនធ្វើបានបន្ទុកច្រើនខ្លាំងណាពេលនោះដែរសងសាររបស់តួឯងរបស់យើងមកឲ្យកម្លាំងចិត្តគាត់អញ្ចឹងណាគាត់មានកម្លាំងចិត្តលេងតែម្ដងប៉ុន្តែមានកម្លាំងចិត្តនឹងក៏លេងឆ្នាំពួកអាជុកដែរគឺពួកវាខ្លាំងហ្មងលេងលេងលេងមានណាធ្វើឲ្យតួយើងនឹងត្រូវរបួសអីអញ្ចឹងណាគ្មានទេពួកអាហ្នឹងបានគិតថាជុំកម្លាំងពួកយើងវាធ្វើឲ្យបងធំត្រូវរបួសហើយចាត់ការពួកវាហ្មងគ្មានទេចូលចាត់ការពួកអាក្រុមអាជុកដាក់យកដាក់យកតែម្ដងពេលនោះដែរសងសារបកគាត់ក៏បានសេចថាអាណុបមិនគេមិនទៅបោះបាល់យកពងទៅគេហៅសងសារគេអាណុបហ្មងគេសេចឲ្យតួយើងនឹងទៅបោះអាបាល់នឹងចូលតែក្នុងអាកធរនឹងដើម្បីយកពងអញ្ចឹងណាមានណាអាប៉ែបញ្ជួយបានសេចថាជុំមិញហ្នឹងណាគេអាណុបមិញហាហ្នឹងណាគេគ្មានទេចូលចាត់ការជាមួយនឹងអ្នកស្រីនឹងតែម្ដងហក់ទៅពុបប៉ុន្តែជ្រុលមានណាបានថាមាត់គប់គ្មានទេតើយើងឃើញអញ្ចឹងបានខឹងខ្លាំងហ្មងអាកម្លាំងរបស់គេណាចូលក្នុងខ្លួនហ្មងដាក់ពួកហ្នឹងប៉ាវពេញហ្នឹងហ្មងវាយប៉ាត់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 ហើយបជាបាល់លើរឿងតិនហ្វីអញ្ចឹងហើយបជាបាល់អាបាល់ហ្នឹងមានថ្មញទៀតហត់តែខំពួកហ្នឹងពេញណាពេញហ្មងអាដមីនណាដឹងថាសង្ខេបរឿងស្អីគេនេះអត់យល់ហ្មងរឿងហ្នឹងកោពេញហ្នឹងហ្មងហើយចំណែកអាប៉ែបិជ្រុយវិញក៏អត់រួចខ្លួនដែរតើយើងបានអស់កោអាប៉ែបិជ្រុយហ្នឹងមកលើកមកវឹបបោះចូលអាកញ្ឆែនឹងភ្លុកយាយដែរកប់សេរីហ្មងសងសាបើគាត់បានអរគុណគាត់ខ្លាំងមែនតើសាបកគាត់ក៏បានប្របល់គាត់ទៅដេតជាមួយគ្នាអញ្ចឹងណាហើយក៏បានជួបជាមួយនឹងយ៉ាគូសាម្នាក់មែនទេសងសាបកគាត់ក៏បានទៅវាយយ៉ាគូសាម្ដាយប៉ាំងធ្វើយ៉ាគូសាហ្នឹងអត់ពេញចិត្តជាមួយនឹងនាងទេអប៉ែយ៉ាគូសាហ្នឹងក៏បានតែឲ្យគ្នាគ្នារបស់គេដែរជាស្រីស្រីដែរណាមកអស់កោទៅស្រីរបស់យើងទៅតែម្ដងហើយអប៉ែយ៉ាគូសាហ្នឹងក៏ចង់ដឹងដែរថាតើតើយើងគឺខ្លាំងប៉ុណ្ណាអត់អាចមានសមត្ថភាពទៅជួយសងសាគេបានអត់យ៉ាងគេដែលជាស្រីស្រីប្រមាណហ្នឹងក៏បានចាប់សងសាបកគាត់យកមកចងហើយបង្ខំទៅយើងនឹងបញ្ចេញសមត្ថភាពក្នុងការប្រយុទ្ធគ្នាជាមួយនឹងពួកគេអញ្ចឹងណាប៉ុន្តែតើយើងមិនអត់ទេអត់ព្រមតដៃទេត្រូវបានពួកនោះដាក់យកតែម្ដងទោះជាយ៉ាងណាក៏ដោយក៏គាត់អត់វាយគ្នាជាមួយមនុស្សស្រីដែរអញ្ចឹងណាត្រូវបានពួកនោះដាក់ឡើងខ្ទប់មកសងសាបកគាត់ក៏បានស្រីថាគាត់នឹងពិតជាអត់ណាគ្មានសមត្ថភាពមើលថែនាងអញ្ចឹងណានាងក៏បានរត់ចេញទៅទាំងក្តីអស់សង្ឃឹមជាមួយនឹងតួឯងរបស់យើងចំណែកតួយើងវិញក៏អស់សង្ឃឹមជាមួយនឹងខ្លួនឯងដែរគាត់ចង់រត់ចេញពីផ្ទះមកយ៉ាដើម្បីរំសាយខ្លួនក្បាលហើយណាមួយទៀតអត់ចង់ជួបជាមួយនឹងមិត្តភ័ក្តិនៅក្នុងសាលារៀនផងដែរគាត់ក៏សម្រេចចិត្តរត់ចេញទៅបាត់ទៅប្រហែលថ្ងៃក្រោយមកនៅក្នុងសាលារៀនរបស់គាត់គ្នាគ្នារបស់គាត់បានគិតថាជុំធ្វើមកទៅបងធំមកយើងអត់ឃើញមកសាលារៀនអញ្ចឹងពួកគេពិតជាខ្វាយខ្វល់ខ្លាំងមែនទែនចំណែកតួយើងវិញបានអង្គុយហេវខ្លាំងមែនទែនឃើញក្មេងៗស៊ីនំមានអារម្មណ៍ថាឃ្លានខ្លាំងពួកក្មេងៗក៏បានខ្សឹបគ្នាថាមើលបងហ្នឹងមើលទៅដូចយើងឈុតឈុតមិនទេឈុតឈុតដូចអ្នកសង្ខេបអញ្ចឹងតែយើងក៏បានហត់ទៅតាមនំឃើញក្មេងនឹងតែម្ដងព្រោះថាឃ្លានខ្លាំងមែនទែនបានញ៉ាំបាយពីថ្ងៃមកហើយហ្នឹងបន្ទាប់ពីហ្នឹងក៏បានទៅអង្គុយមើលគេស៊ីនំប៉័ងសួយដល់ក៏អង្គុយមើលគេហ្នឹងគេឲ្យស៊ីហើយគេចំបាច់នំប៉័ងចោលទៀតហើយងាកមើលកូនចៅរបស់គាត់នៅក្នុងសាលារៀននេះវិញពួកគេកំពុងតែរកគ្នាគ្នាពេញណាពេញណាតែម្ដងដើម្បីតាក់ទងថាតើយើងនៅណាអញ្ចឹងណាទៅទៅកាន់ក្រៅប្រទេសទៅណាទៅណាពេញណាពេញណាមកយីទៅដើម្បីស្វែងរកតើយើងហើយចំណែកតើយើងវិញបានដើរហេវហេវខ្លាំងណាដឹងកលឹងនៅណាទេដើរហ្នឹងក៏បានឃើញអាកៅកំពុងតែផឹកអាដោះគោហ្នឹងលឹតដោះគោលឹតផ្លាប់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 តើយើងក៏បានទៅដាក់ដោះគោអាកៅផឹកទៀតនិយាយទៅមកសែតហ្មងបន្តពីផឹកទៅដោះគោនឹងហើយក៏បានដើរអស់កម្លាំងទៀតហើយដើរក៏បានចាប់ចំណិតក្មេងតិចតួចពី3ឆ្នាំហ៎ដើម្បីទាលុយក្មេងឯណាមានលុយពី3ឆ្នាំហើយចាំតែពេលបញ្ជូនវិញក៏បានដាក់បាត់ផ្លាក់ទៅឲ្យយើងនឹងពេញណាពេញណីតែម្ដងដើម្បីស្វែងរកទៅឲ្យយើងអញ្ចឹងណាហើយនៅពេលដែលវាដែរសួរថាបងបងមានស្គាល់បរិសម្នាក់នេះអត់គេតែពួកអាហ្នឹងឆ្លើយថាអត់ស្គាល់គឺអាពេលបញ្ជូននឹងវាយហ្មងអត់ដែលឆ្លើយបដិសេធគឺវាយគ្រប់គ្នាហ្មងអត់ខ្វល់ហ្មងនិយាយទៅអាពេលបញ្ជូននឹងគឺក្រាយហ្មងខារីបងធំគេសាហាវងាកមកទៅឲ្យយើងវិញបានហេវខ្លាំងពេកក៏បានចុះទឹកដើម្បីរកត្រីអញ្ចឹងណាប៉ុន្តែរកយ៉ាងណាក៏អត់បានដែរទី1គាត់មានថាឡែនក្នុងការរកត្រីទី2ចូលអញ្ចឹងអាណាចាប់ត្រីបានស្រាតសល់តលីអូហើយចំណែកកូនចៅរបស់គេវិញបានដើររកពេញនឹងតែម្ដងតាមមាត់សមុទ្រហ្នឹងក៏ដើររកដែរតែទីបំផុតក៏ឃើញតួឯងយើងហ្នឹងទៅអង្គុយលើអាថ្មធំនោះអង្គុយតែម្នាក់ឯងស្ងេះស្ងោយខ្លាំងមែនទែនហើយពេលនេះតួឯងយើងចាប់ដើររៀងលៃលើមិនទេនិយាយអីផ្លាយព្រោះថាហេវខ្លាំងពេកយោហើយចំណែកកូន
កូនចៅរបស់គេហ្នឹងរត់តានេះទៀតរត់តាស្ដាច់មនុស្សទៀតគេបានយាយប្រាប់គ្នាគេថាអូតាមពិតទៅលបងមកហ៊ានហាលទឹកទេចាំមើលចាំមើលអែនមានទូអត់បានមែនចាំមើលក៏លុតទឹកឲ្យយើងមើលគាត់បរហានឆ្វេងដៃយើងមើលទេតាមពិតទៅអូយខំតដារស់គាត់និយាយតែកំពូលហ្មងលោតរបងលោតរបងតែឲ្យយើងលអិលជើងព្រឹបធ្លាក់ទឹកក្រមគាត់ថាបើគេចាប់ដើមហូរតែម្ដងយោលបងខ្លះហានមែនលបងខ្លះហានមែនថ្មឡើងកំពូលហ្នឹងគាត់ហ៊ានលោតពិតជាខ្លះហានមែនបងធំប៉ុន្តែទៅឲ្យយើងមានងើបមកវិញណាបានដេកសន្លប់នៅក្នុងទឹកតែម្ដងគាត់ថាបើគេបាននិយាយថាអូលបងពិតជាខ្លាំងមែនចង់កន្លះមកអងឯងអត់ទាន់ងើបមកទៀតពិតជាអស់ចាស់មែនលបងខ្ញុំគ្រប់ត្រួតលបងខ្ញុំแฟนរបស់ឯងចាំ12ម៉ោងបានតែឃើញថាតើយើងឡងទឹកបាននាំគ្នានឹងជាមួយទឹកដាររហូតតើយើងអញ្ចឹងណាប៉ុន្តែជាមួយរត់ឃើញទេអត់ដឹងថាអាសាតនាបាត់ហើយហើយចំណែកនៅក្នុងសាលារៀនវិញគេនាំគ្នាសែតខ្លាំងមែនតើនៅពេលដឹងថាបងធំរបស់គេនឹងស្លាប់អីអញ្ចឹងណាសែតខ្លាំងណាគ្មានអារម្មណ៍រៀនទេខ្លះដើរយំពេញណាពេញណីតែម្ដងប៉ុន្តែអាជុកវិញបានកាត់ផែនការក្បត់ហ្មងវាបានតែប្រមូលអាកសែតមកច្រើនមែនតើបានតែកាត់តសម្លេងមកទេដូចបេះដាក់ហ្មងដូចសម្លេងតើយើងអញ្ចឹងហើយនៅក្នុងកសែតនោះបាននិយាយថាតើយើងនឹងបានបកគលតំណែងនឹងឋានៈនៅក្នុងសាលារៀនឲ្យទៅកាន់វាគ្រប់គ្រងបន្តអីអញ្ចឹងណាគ្មានទេចាក់ឲ្យពួកហ្នឹងស្ដាប់ពួកហ្នឹងជឿតែម្ដងព្រោះថាតើយើងរៀនស្និទ្ធស្នាលជាមួយនឹងអាជុកដែរអ្ហ៎គ្មានទេនាំគ្នាគោរពអាជុកហ្មងហើយចាំអាពេជ្រជួយវិញបានយំខ្លាំងមែនតើដើរយំសែតហ្មងតែប្រាប់សង្សារតើយើងថាតើយើងស្លាប់អីសូមមានកាត់ចិត្តផងសង្សារបើគាត់លឺអញ្ចឹងសែតហ្មងព្រោះថាស្រឡាញ់តើយើងដែរអ្ហ៎ហើយនៅក្នុងអាការសែនហ្នឹងក៏បានវាយអាពេជ្រជួយហ្នឹងតែម្ដងដាក់ប៉ាំងប៉ាំងប៉ាំងហើយគេបាននិយាយថាមកពីអាពេជ្រជួយហ្នឹងហើយដែរ take care តើយើងអត់បានចាំអាពេជ្រជួយវិញក៏បានធ្វើឈឺចាប់អូយខ្ញុំពិតជាឈឺចាប់ណាខ្ញុំមើលថែរបស់អត់បានសែតជួយនៅថែសែបន្តមកអាពេជ្រជួយហ្នឹងក៏បានលើកឲ្យតើសែបើយើងហ្នឹងគឺជាមេដឹកនាំនៅក្នុងសាលារៀនហ្នឹងព្រោះថានេះគឺជាមនុស្សដែលតើឲ្យប្រហែលយើងស្រឡាញ់ចឹងណាអញ្ចឹងហើយលើកនាងធ្វើជាមេដឹកនាំតែម្ដងទៅប៉ុន្តែអាជុកវិញអត់ព្រមទេអត់សុខចិត្តហ្មងព្រោះថាហេតុតែបានជាលើកមេដឹកនាំគឺជាមនុស្សស្រីវិញគេអត់ព្រមទេគេចង់ធ្វើជាមេដឹកនាំវិញអាពេជ្រជួយក៏បាននិយាយថាហ៊ីអត់ត្រូវមកនាងគឺជាមនុស្សដែលលបងយើងស្រឡាញ់អញ្ចឹងហើយលើកនាងឡើងមានអីខុសហើយគេមកមើលតើឲ្យយើងវិញបានដាច់មកកន្លែងនេះដាច់មកម្នាក់ឯងនៅពេលដែលដឹងខ្លួនហើយក៏បានប្រញាប់រត់ទៅសាលារៀនតែម្ដងព្រោះគាត់មានអារម្មណ៍ថាដូចជានឹកបាត់ភ័ក្ររបស់គាត់រត់ទៅប្រូចហើយគេមកមើលសាលារៀននេះវិញគេពុំធ្វើបនសោឲ្យតើឲ្យយើងតែម្ដងសោជ័យមកអាពេជ្រជួយក៏បានយកអាវបងធំយកទៅឲ្យសងសាររបស់តើឲ្យយើងពាក់បន្ទាប់ពីពាក់ហើយគេបាននិយាយថាអូយពុតជាស័កសមជាបងធំមែនបងស្រីបងពុតជាស័កសមខ្លាំងណាស់បើខ្ញុំមើលទៅគ្មានណាគេពាក់សមជាងបងស្រីទេបងស្រីអើយសមមែនតើហ្មងចាំមើលតិចទៀតហើយចំណែកបនសពរបស់តួឯងយើងវិញបានធ្វើធំខ្លាំងមែនតើនៅក្នុងសាលារៀនហ្នឹងគឺគ្មានណាគេធ្វើអីទេក្រៅពីធ្វើបនសពឲ្យតួយើងហើយអ្នកទាំងអស់គ្នាហ្នឹងបាននាំគ្នាយំពេញណាពេញណីតែម្ដងព្រោះថាអ្នកបងធំរបស់គេហ៎ហើយគេទៅមកជុំវិញគេបានធ្វើអូយសែតខ្លាំងសែតតាមប៉ិតទៅវាមិនសែតទេវាសុបាយចិត្តព្រោះថាវាបានឡើងធ្វើមេដឹកនាំនៅក្នុងសាលារៀនហ្នឹងហ៎កំពុងតែសែតសែតហ្នឹងមែនណាតួយើងក៏បានចេញពាក្យអបឡោះឲ្យរូបរបស់គាត់ហ្នឹងប៉ាំងបុកជាមួយនឹងសង្សារបស់គាត់ហ្នឹងមកតែម្ដងធ្វើសង្សារបស់គាត់ហ្នឹងកាប់មុខហ្មងហើយអ្នកទាំងអស់គ្នាឃើញចឹងបាននាំគ្នាសុបាយចិត្តខ្លាំងមែនតើនៅពេលដែលបានឃើញតួយើងបានត្រឡប់មកវិញចឹងណាហើយក៏អត់តន់ស្លាប់គេទាំងអស់គ្នាបានមកអបអរសាទរជាមួយនឹងតួយើងតែម្ដងបងធំបងធំបងធំបងត្រឡប់មកវិញហើយបងធំខ្ញុំពិតជានឹកបងខ្លាំងណាស់បងធំពេលនោះដែរប៉ែបជ្រួយក៏បាននិយាយថាហើយនៅចាំមិនទៀតមិនដោះអានឹងមកអើយឈប់នេះហ่ะមិនសមនឹងនាងសោះមកតែមកភ្លៀងលប់ផាច់ឡោះមកមុនហ្នឹងថាសមខ្លាំងណាស់សមមកបងស្រីសមជាលីដឺអីណាតើយើងក៏បានប្រកាសប្រតិការនៅគ្នាបកេថាចាប់ពីថ្ងៃនេះតទៅគាត់នឹងជួយធ្វើជាម៉ាហ្វៀជួយធ្វើជាបងធំហើយក៏ជួយធ្វើជាមេដឹកនាំនៅក្នុងសាលារៀននេះដែរព្រោះគាត់ចង់មានជីវិតមួយដែលស្រស់ស្រាយភ្លឺស្វាងដូចគេដូចឯងដែរអញ្ចឹងណាអត់ចង់ធ្វើជាបងធំទេគាត់ក៏បានដោះអាវម៉ាហ្វៀរបស់គាត់នឹងបោះចោលប៉ុន្តែអាពាក់បិជ្រួយវិញក៏បានលើកមកពាក់ឲ្យវិញហើយគាត់និយាយថាក៏ធ្វើលេងក៏ធ្វើលេងក៏ធ្វើលេងឯងមានណាបងប្រុសរបស់គេពីរនាក់ក៏បានដើរចូលមកតែម្ដងហើយចាំមួយនោះក៏វត្តវោចរចាត់ការជាមួយនឹងសិស្សៗទាំងអស់គ្នាហ្នឹងហ្មងព្រោះបងប្រុសរបស់គេពីរនាក់ហ្នឹងគិតថាសិស្សៗទាំងអស់គ្នាហ្នឹងក៏បត់ជាមួយនឹងប្អូនរបស់គេអញ្ចឹងណាដាក់ពួកអាហ្នឹងប៉ាត់និយាយរួមទៅវាយខ្លាំងខ្លាំងមែនតើវាយដល់អខ្លះណាស់នោះហោះទៅលើដំបូលចាត់ការពួកហ្នឹងហើយក៏បានមកគ្រៀកកប្អូនគេក៏និយាយថាហេតុអីបានជាឯងបាត់ពីផ្ទះពី3ថ្ងៃតែទៅណាចាប់គ្រៀកកក៏អត់ខឹងទេប៉ុន្តែគាត់ខឹងនៅពេលដែលបងប្រុសម្នាក់ទៀតចាត់សង្សារបស់គាត់គាត់ខឹងតែម្ដងហើយចំណែកបងប្រុសរបស់គេពីរនាក់ហ្នឹងក៏ចង់ដឹងដែរថាតើប្អូនរបស់គេហ្នឹងខ្លាំងកម្រិតណាគេចង់សាកអីចឹងណាព្រោះថាខានសាកគ្នាយូរហើយបងៗគេពីរនាក់ហ្នឹងក៏បានម៉ាត់តើយើងម្នាក់ម្ដាយប៉ាំងហោះឡើងទៅលើនៅពេលដែលចុះវិញទៅតើយើងអត់ធ្លាក់ដល់ដីទេទឹកនោមរបស់គាត់ដូចជារឿងស្អីគេទេដូចថាបាញ់មកបាញ់ឲ្យខ្លួនគាត់ធ្លាក់ដល់ដីទេនិយាយទៅសាហាវហ្មងផ្លោកគុណភាពហើយឥឡូវនេះកម្លាំងរបស់គាត់ចាប់ដើមមកចូលមកក្នុងខ្លួនណាចាប់ដើមខឹងយកហ្មងចូលទៅចាត់ការជួយនឹងបងប្រុសរបស់គាត់ពីរនាក់ហ្នឹងតែម្ដងដាក់វឹបវឹបវឹបប៉ុន្តែគេកិច្ចស៊ុបលយមែនតើបានឡើងទៅលើកោបងប្រុសរបស់គាត់ហ្នឹងដាក់ខោកញ្ញោយកខោយកហ្មងដូចខោដូចមិនភ័ក្រអញ្ចឹងបងប្រុសរបស់គេក៏បាននិយាយថាអូយបងទេឯងចង់ធ្វើអីហ្នឹងឯងឈឺក្បាលណាពីមួយឲ្យគ្នាល្អមើលមែនតើដាច់ងាប់ជាងរឿងយងឈុនទៀតហើយកូនចៅរបស់គេបានឈឺតើយើងខ្លាំងមែនតើដាក់ពីរនាក់ហ្នឹងដាក់ងាប់បងបងប្អូនគេសោះណាដាក់បងដាក់តើយើងក៏បានដាក់បងប្រុសរបស់គាត់ពាក់អាក្រហមមកដៃប៉ាំងឃ្លាតឆ្ងាយបន្ទាប់មកបងប្រុសរបស់គាត់ពាក់អាខ្មៅក៏បានចាប់លកកគាត់ជាប់ហ្មងយីរួមទៅហោះហ្មងអាបងអាក្រហមឃើញអញ្ចឹងគ្មានទេចូលមកដល់ម៉ាត់ក្បាលពោះយកហ្មងដាក់ពត់ឡើងប្រព័ន្ធដៃជើងមកផ្លែនទៅពេលដែរតើយើងធ្លាក់អស់ពេញស្លាប់ភ្លឹងហ្មងសងសារបកគាត់បានយំខ្លាំងមែនតើយំខ្លាំងណាយំខ្លាំងជាងនាងកងរៃហើយប្រតិសានទៅទៀតអូយសែនហើយទីបំផុតទឹកភ្នែករបស់នាងក៏បានស្រក់មកចំផ្លោករបស់តួឯងរបស់យើងហ្នឹងធ្វើឲ្យតួយើងហ្នឹងខ្លាំងហ្មងមកម្ដងនេះគឺខ្លាំងជាងមុនឆ្ងាយរាប់រយរាប់ពាន់ដងក៏រត់
ចូលទៅបានម៉ាត់បងប្រុសបង្គំម្នាក់មកដៃប៉ង់ឡងចង់ធ្លុះអាវហ្មងបងប្រុសពាក់អាវខ្មៅក៏បាននិយាយថាអូហូអូយដៃឯងធ្ងន់ខ្លាំងម្ល៉េះហើយតើឲ្យយើងវិញនៅតែអត់ឈប់ទៀតបានចាត់ការបងប្រុសបង្គំឲ្យពាក់អាវក្រហមហ្មងដាក់ឡើងខ្លាច់ទៅជាក្រដាស់ចង់ក្រដាស់ A4 ខ្លាច់ទៅជាក្រដាស់ហ្មងហើយទៅពេលដែលពេលនឹងនិយាយច្រើនក៏បានជន់ថែមទៀតជន់ពីលើថែមទៀតហើយឥឡូវនេះនៅសល់តែបងប្រុសបង្គំពាក់អាវខ្មៅមួយទេគេបានយើពីក្រុមទៅងម៉ាត់បងប្រុសគេមកដៃប៉ង់ពីវចាញ់ពីផែនដីបាត់ហោះចាញ់ពីជប៉ុនឆ្លងកាត់ទៅប្រទេសបារាំងទៀតពួកបារាំងបានថាអូហូអូ my god អូ my god ណាគេកំពុងតែហោះហ្នឹងហើយបន្តមកក៏បានមកកាន់អេស៊ីបហោះកាត់អេស៊ីបទៀតបន្តពីហោះកាត់អេស៊ីបក៏បានហោះកាត់មហាកំផែងចិនទៀតនិយាយទៅអស់ចាហ្មងម្ដាយនេះចិនពីរអ្នកហ្នឹងក៏បាននិយាយថាអីយ៉ាកងជីវ៉ាឆៃអត់លុយចាយស៊ីបាយកោអាមួយនោះហោះទៅណាហើយទីបំផុតទៅយើងក៏បានឈ្នះបងប្រុសបកគាត់ពីរអ្នកហ្នឹងចឹងពួកគេពិតជាសប្បាយចិត្តខ្លាំងមែនទែនក៏បានតែអត់សងសាបងគាត់រៀបថើមួយរៀបជួបមួយហ្នឹងមានណាមិនតបានថើផងអាពេលបិជ្រុយហ្នឹងក៏បានស្រែកខោទៅយើងខ្វោកព្រោះថាចង់សូឲ្យសងសាគេឃើញអញ្ចឹងណាមានណាចាំងភ្លើងហ្មងខ្លោកចាំងភ្លើងហ្មងធ្វើឲ្យសង្សារបស់គាត់ណាភ័យខ្លាំងមែនតើបាត់ដាក់មិនប្រុសប្រុចហ្មងហើយក៏បានស្រែកបដិសេធទៅកាន់ទៅយើងថាយើងបែកគ្នាទៅខ្ញុំឈប់ស្រឡាញ់បងហើយលឺអញ្ចឹងហើយទៅយើងសែតខ្លាំងមែនតើចាំឯងបងប្រុសរបស់គេពីរនាក់ក៏បាននិយាយថាអូយអាប់អូនឯងពិតជាខ្លាំងមែននៅពេលដែលឯងខឹងឯងវាយបងដល់ថ្នាក់ហោះជុំវិញពិភពលោកតែម្ដងហើយយើងពិតជាខ្លាចឯងហើយនិយាយរួមទៅជីវិតរបស់ទូឲ្យយើងចាប់ពីថ្ងៃតទៅគឺនៅតែជាមួយនឹងកូនចៅរបស់គេទេហើយម៉ាស្ដេចមនុស្សហីហើយអូខេរឿងរបស់យើងគឺត្រូវបានកាត់ចប់តែត្រឹមនេះចំពោះភាគ2ណានៅភាគ3និងភាគ4បន្តទៀតហើយល្អមើលអត់ភាគនេះអេដមីនថាកៀងខ្លាំងណាអេដមីនសង្ខេបខ្លួនឯងហ្នឹងក៏កៀងដែរនិយាយតាមត្រង់មកទប់ស្អាតបានពេលខ្លះគេនិយាយនៅក្នុងvoice នៅក្នុងសម្លេងទប់ស្អាតបានអាហ្នឹងក៏កាត់ចូលមកទៅព្រោះថាចង់ផ្ដល់អារម្មណ៍ប្រាប់ថាអេដមីនណាក៏សោយក្នុងរឿងហ្នឹងខ្លាំងដែរណោះហើយជាចុងក្រោយតែអ្នកទាំងអស់គ្នាបាន download CamID នៅបើតោះ download ទេតោះ download ម្នាក់មួយនៅក្នុងនោះមានខ្សែភាពយន្តថ្មីថ្មីផ្លាយផ្លាយជាច្រើនហើយនឹងសម្បូរបែបថែមទៀតហើយបើចង់ដឹងថាថ្មីថ្មីផ្លាយផ្លាយសម្បូរបែបយ៉ាងណានោះតោះ download ម្នាក់មួយហើយអ្វីដែលពិសេសចំពោះបងប្អូនយើងណាដែលប្រើ smartphone នៅពេលដែល download មកឬក៏ចុះឈ្មោះអ្នកទាំងអស់គ្នានឹងទទួលបានមួយ GB នៅក្នុងការទស្សនានៅក្នុង CamID តែម្ដងពិតជាអស្ចារ្យខ្លាំងមែនទែនហើយមានតែប៉ុណ្្នឹងទេជូនពរអ្នកទាំងអស់គ្នាជួបប្រទះទៅនឹងសំណាងល្អនិងរកទទួលទានមានបានពេលនេះខ្ញុំបាត់ BL សង្ខេបរឿងសូមជម្រាបលាបាយបាយកាន់តែពិសេសសម្រាប់លោកអ្នកដែលជាអតិថិជនរបស់ Medphone លោកអ្នកគ្រាន់តែទាញយកកម្មវិធី CamID ភ្លាមនឹងទទួលបានអ៊ីនធឺណិត1 GB ភ្លាមភ្លាមតោះនៅចាំមួយទៀតទាញយកកម្មវិធី CamID ឥឡូវនេះទាំងអស់គ្នាបដាសារហឺភី3មកហ្នឹងទោះឲ្យយើងបានបាត់ខ្លួនពីសាលារៀនតែម្ដងព្រោះថាគាត់ខូចចិត្តសង្សារបស់គាត់សុំបាយយកគាត់ប្រាប់ទៅកាន់គ្នារបស់គាត់ថាចាប់ពីថ្ងៃនេះតទៅគាត់នឹងចាក់ចេញពីប្រទេសជប៉ុនរួចហើយដាក់ជាមួយពិភពលោកតែម្ដងយល់រំថាដឹងថាទៅណាទេហើយចំណាពេលបិជ្រួយមិនខឹងជាមួយនឹងទោះឲ្យយើងខ្លាំងមែនតែនគេខឹងថាហេតុអីបានទោះឲ្យយើងហ្នឹងចោលកូនចៅហើយដាក់ពន្លឺឆោដឹងថាទៅណាអញ្ចឹងណានៅលើតំបន់សាលារៀនក៏ផ្ទុះភ្លើងពុំអាចុកក៏បានដាក់ចូលមកហើយក៏និយាយថាហើយបងធំរបស់យើងប្រហែលជាមិនមកសាលារៀននេះទៀតទេយើងពិតជានឹកកល់ខ្លាំងណាប៉ុន្តែអាពេលបិជ្រួយក៏បានជឿជាក់ក្នុងចិត្តគេថាបងធំរបស់យើងប្រកាសជាមកវិញយើងមិនជឿថាគាត់ទៅចោលយើងទេមកសបកខ້ອຍមកបងៗរបស់គេពីរនាក់ក៏បានដាក់ចូលមកក្នុងសាលារៀនតែម្ដងហើយក៏បានចាត់ការជាមួយនឹងសិស្សសងតែម្ដងអាពេលមួយពុកមាត់ហ៎ឥឡូវនេះគេលៀបសក់ពុកក្រហមចូលចាត់ការជាមួយនឹងពីរនាក់បងប្អូនហ្នឹងមានណាអាពេលដាក់ម្ដាយផាំងវាយមាត់ហ្មងម្ដាយនឹងវាយមាត់ហ៎អត់មានដឹងថាសកែពុកអត់សកែវងស្អីទេអូអត់ចូលមកកែងបន្តពិចារណាឲ្យពុកមាត់ហើយក៏បានចូលចាត់ការពួកនឹងតទៅបងដាក់ប៉ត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 ផ្អើពេញនឹងហ្មងនិយាយរួមទៅគ្រាន់តែឲ្យយើងនៅសាលារៀនចាប់ផ្ដើមបាយចែកប៉ាក់ពួកហ្មងចាប់ផ្ដើមឆ្លោះគ្នាអីអញ្ចឹងណាឡើងផ្អើពេញនឹងមកសំបីតាប៉មានណាក៏គេចប់សាយដែរហើយពួកគេជឿថានៅពេលបងធំមកគេមកវិញប្រកាសជាវាយគ្រប់យ៉ាងមកល្អវិញហើយមកសបកក្រោយមានណាមានបរិសម្នាក់ដល់កាត់ភ្លើងមកតែម្ដងវ៉ាកប់សេរីហ្មងនៅពេលដែលដានក៏មានឈ្មោះហក់ខំដៃស្រែកញ៉ៃអាចុកក៏បានប្រាប់គ្នារបស់គេថាធៀងខ្លួនសួរធៀងខ្លួនសួរធៀងខ្លួនសួរបងអ្នកណាអាចជាបងធំរបស់យើងថាបានហើយណាមែនបងអ្នកណាគឺទូឲ្យរបស់យើងមែនបានដើរមកសើមើលសើមើលជាមួយនឹងអាឆ្មាខាំដៃមិញហ្នឹងនៅជាប់ដៃថែមទៀតកលាស់ចាញ់ហើយបានជន់ពីបីជើងហ្មងកូនចៅរបស់គេក៏បានស្រែកថាស្វាគមន៍ស្វាគមន៍ស្វាគមន៍លបងស្វាគមន៍លបងស្វាគមន៍ខ្ញុំពិតជានឹករបងខ្លាំងណាស់លបងទូឲ្យយើងឃើញអញ្ចឹងក៏មានអារម្មណ៍ថាដូចរឿងទីរ៉ៃអញជួបពួកអាហ្នឹងទីរ៉ៃនៅពេលដែលតើយើងបាត់ខ្លួនគឺគាត់ទៅរៀននៅសាលា High School មួយទៀតដែលសម្បូរតដោយអ្នករៀនសូត្រតែម្ដងហើយគាត់បានកុហកកូនចៅរបស់គាត់ថាឈប់នៅប្រទេសជប៉ុនតដាជាមួយពិភពលោកអីចឹងទៅតាមពិតទៅលួចមករៀនសោះប៉ុន្តែក្តីសោកនោះមើលទៅដូចជាបានយូរទេព្រោះថាកូនចៅរបស់គេបានសើបដំណឹងដឹងចឹងណាក៏បានអុសកតឲ្យយើងមករៀនសាលាដើមវិញនៅពេលដែលតើយើងបានចូលនៅក្នុងសាលារៀនគាត់ក៏បានស្រែកថាយើងធុញណាយើងធុញនឹងជីវិតមួយនេះខ្លាំងណាកូនចៅរបស់គេលឺអញ្ចឹងហើយក៏បានអស់គ្នារត់ទៅក្រោយហ្មងខ្លាចអាសម្លេងហ្នឹងមកឈុំឯងងុំខ្លាចអាប៉ប៉នៅក្រោយនេះប៉អសនៅក្រោយគេប៉ថាបងធំយ៉ាកូសាចំនួនទី3ហើយអានេះដែរគឺជួយដែររបស់បងរបស់គេពីរនាក់អ្ហ៎ដែលបានខំប្រឹងដេកទាំងយប់ទាំងថ្ងៃឲ្យប្អូនតែម្ដងនិយាយរួមទៅគ្រប់គងកប់សេរីហ្មងហើយសរុបមកគឺតដែលគាត់តែទទួលបានជីវិតតដែលគាត់ថាគេខ្លាចគេគោរពគេមិនហ៊ានប៉ះពាល់អីចឹងទៅគាត់ពិតជាធន់ខ្លាំងមែនទែនគាត់ក៏បានស្រែកឡូឡាពេញហ្នឹងហ្មងពួកហ្នឹងឃើញចឹងហើយខ្លាចហ្មងភ័យហ្មងនាំគ្នារត់ចេញអស់លេងហ្មងប៉ុន្តែសើម្នាក់នោះរត់អត់រួចទេភ័យខ្លាំងពេកឲ្យញ័រជើងរត់អត់រួចហ្មងគឺជាបរាំងអីចឹងណាភ័យជាមួយនឹងសម្ដែងដូចជាស្អីអ្ហ៎មានណាស្អាយឡើងស្លាប់បាត់ចូលមករៀនថ្ងៃត្បូងធ្វើឲ្យមិត្តភ័ក្ដិស្លាប់បាត់ដោយសារសម្ដែងដូចជាស្អីអ្ហ៎នៅពេលនោះដែរប៉លីសក៏បានមកចាប់ទៅឲ្យយើងទៅដាក់ពន្ធ
ន្ធនាគារប៉ុន្តែចាប់ហ្នឹងចាប់ដាក់តែ2នាទីទេអត់ហ៊ានចាប់យូរទេខ្លាចបងប្រុសរបស់គេពីអ្នកមកកំទេចគុកចោលអញ្ចឹងណាអញ្ចឹងហាក់ហ៊ានទេនិយាយរួមទៅមកប្រទេសជប៉ុនណាពីអ្នកបងប្អូនហ្នឹងគឺខ្លាំងហ្មងហើយឥឡូវនេះកំពុងតែស្ទុយបងប្អូនគេហ្នឹងឲ្យឡើងខ្លាំងដែរអញ្ចឹងទៅបានគេដើរខេរីរហូតហើយទៅពេលដែលស្អែកឡើងអាចុកក៏បានឲ្យទៅយើងនិយាយពីអបអសាតទៅកាន់កូនចៅរបស់គេអញ្ចឹងណាតើយើងក៏បានស្រែកថាអូយយើងធុញណាយើងធុញយើងធុញនៅសាលារៀននឹងខ្លាំងណាយើងចង់លាឈប់អាចុកក៏វាឆ្លាតមែនតើវាបានផលិតអា logo Saburo មាន់អាំងហ៎យកមកលក់ឲ្យគ្នាគ្នារបស់គេបានលុយច្រើនមែនតើយើងក៏បានស្រែកថាអូយយើងធុញណាយើងធុញណាយើងធុញណាយើងចង់ឈប់ពីសាលារៀននេះប៉ុន្តែអាចុកក៏បាននិយាយថាអូយគាត់និយាយលេងទេបងធំរបស់យើងគាត់និយាយលេងហ្នឹងណាគាត់និយាយលេងហ្នឹងគាត់ប្រែងយើងតាតាមប៉ុន្តែបងធំរបស់យើងក៏ចង់តែរៀនសាលាផ្សេងដើម្បីនាំគ្នាគ្នារបស់យើងទៅចាត់ការនៅសាលាផ្សេងអញ្ចឹងណាគ្នាគ្នារបស់គេបានលឺចឹងបានចាស់ដៃអបអសាតអូខេបងអូខេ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 បងខ្ញុំគ្រប់ត្របងខ្ញុំគ្រប់ត្រនៅពេលដែលអូខេហើយហៅពួកខ្ញុំទៅផងតោះយើងក៏ដឹងធ្វើមកទេក៏បានយំតែម្ដងព្រោះថាគ្មានណាគេយល់ពីអត្ថន័យរបស់គាត់ហើយចំណែកអាពេលជ្រុយបានខឹងខ្លាំងមែនតើបានខឹងជាមួយនឹងតោះយើងតែម្ដងព្រោះថាគេដឹងថាតោះយើងហ្នឹងទៅតែមករៀនពីសាលា High School មួយផ្សេងទៀតប៉ុន្តែតោះយើងអត់ខ្វល់ទេអត់ចង់និយាយជាមួយហ្មងព្រោះថាគាត់ធុញជាមួយនឹងពួកហ្នឹងហ៎អាពេលជ្រុយក៏បានបួលតោះយើងហ្នឹងវាយមួយស្មារហ្មងព្រោះចង់ដឹងថាតោះយើងហ្នឹងខ្លាំងកម្រិតណាពេលនោះដែរអាចុក៏បានឲ្យគ្នារបស់គេហ្នឹងហូតែម្ដងហូគ្រប់ត្រតោះយើងតែម្ដងដាក់ហ្មងដាក់វាហ្មងដាក់វាគ្មានទេអាពេលជ្រុយបានរត់មកតែម្ដងមកដាក់តោះយើងមកដៃប៉ັງយីរួមទៅមកដៃហ្នឹងតោះយើងស្លាប់ស្ដោកហ្មងស្លាប់នៅមុខគេមុខឯងហ្មងហើយងាកមើលបងប្រុសរបស់គាត់ពីនេះបានជិះឡានដើរលេងសប្បាយមែនទែនជិះសប្បាយហ្មងជិះដើរលេងជុំវិញប្រទេសជប៉ុនហ្មងជិះទៅបងមនុស្សចាស់ម្នាក់ប៉ັງប៉ុន្តែមនុស្សចាស់ហ្នឹងអែមស្រែមែនទែនបានតឡាត់វូវូវូចុះវិញធម្មតាអត់បញ្ហាកំពុងជិះឡានដើរលេងបងប្រុសរបស់គេពាក់អាវខ្មៅមានអារម្មណ៍ថាបងប្រុសគេដូចជាមានបញ្ហាដូចកំពុងតែមានបញ្ហាអញ្ចឹងណាតាមពិតទៅមែនគេមានអារម្មណ៍ដូចឆុតមែនទែនហ្មងអាពេលបជួយបានតតយោតតយោតតយោហ្មងហើយទីអំផតតើយើងបានបែកនោមចេញមកតែម្ដងបែកនោមមកច្រើនមែនទែនប៉ុន្តែអាពេលបជួយអត់ដឹងទេគេបានបែកទៅរកគ្នាគ្នាគេបាននិយាយថាអូយើងខ្លាំងណាស់យើងខ្លាំងណាស់ឃើញទេឃើញទេប៉ុណ្ណឹងមានអីគួរអស្ចារ្យហើយចំណែកបងប្រុសរបស់គេពីអ្នកក៏បានឈប់បួងសួងនៅកន្លែងមុខទឹកជ្រោះមួយគឺបួងសួងឲ្យបងប្រុសរបស់គាត់នឹងរួចផុតពីអាការៈគេធ្វើបាបអីអញ្ចឹងណាព្រោះថាគេពីអ្នកអត់ហ៊ានចូលទៅលុកដៃនៅក្នុងរឿងរបស់បងប្រុសរបស់គេទេដោយសារតែវគ្គមុនៗហ្នឹងត្រូវបានបងប្រុសរបស់គេនឹងដាក់ឡើងខ្ទប់អាពេលអាខ្មៅបានហោះជុំវិញ3ប្រទេសហ៎គ្នាយើងបានឃើញមែនទេងាកមើលទៅយើងវិញបាននោមពេញនឹងតែម្ដងនោមច្រើនមែនទេណាអាចុកក៏បាននិយាយថាអើយងាប់ហើយអាបជ្រុយហើយងាប់ហើយហើយងាប់ហើយគ្នារបស់គេក៏បានសេចថាអូនឹងទៅងាប់ហើយនឹងទៅងាប់ហើយហើយចំណែកពេលបជ្រុយបានចាប់ដើមភ័យតែម្ដងជុំអូអញដឹងមិនមកទេហើយចំណែកទៅយើងវិញក៏បានងើបមកតែម្ដងប៉ុន្តែឥឡូវនេះគឺខ្លាំងជាងមុនទៀតមួយថ្ងៃៗគឺខ្លាំងទៅម្ដងនេះមានរឿងកាយថ្មីទៀតមកប្រេះអាយប្រេះអាយហ្មងអេដមីនស្មានតែ6តា6នៅក្នុងរឿង adventure ជន់ដីឡើងប្រេះហ្មងគ្មានទេយាដៃវូបដាក់ពេលបជ្រុយមកដៃប៉ាំងមុខចូលគ្នាហើយហោះស្ទុយឡើងទៅលើហ្មងគ្នារបស់គេបានគិតថាជុំយើងទៅដាក់ពាក្យជប់ឬក៏ធ្វើទៅនេះរកជីវិតល្អទៅនេះបើកម្លាំងបងធំរបស់យើងត្រឡប់មកវិញហ្នឹងគ្មានទេទៅឲ្យយើងចូលចាត់ការកូនចៅរបស់គេតែម្ដងដាក់ពឹងពឹងពីវៗណោះហោះទៅលើដឹងអាណាខ្លះទេហើយចំណែកខ្លះទៀតទៅឲ្យយើងបានម៉ាត់មុខឡើងចូលគ្នាហ្មងអូយនិយាយទៅកប់ហ្មងរឿងនេះដាក់យោហើយខ្លះទៀតគាត់ថាទាញវឹបមុខចូលគ្នាយោហ្មងគ្មានទេកូនចៅរបស់គេហ្នឹងជារឿងតិនហ្វីទៀតរឿងបឋាដៃហ៎ម៉ាត់ប៉ាំងប៉ាំងប៉ាំងតបអគីពុបជារឿងតិនហ្វីទៀតរឿងនេះកុំថាឡាយរឿងឌីនេះហើយដែលជាមូលហេតុដែលមកគេពីអ្នកហ្នឹងអត់ហ៊ានចូលលោកដៃជាមួយនឹងបងប្អូនរបស់គេអញ្ចឹងណាព្រោះថាខ្លាចបងប្អូនរបស់គេហ្នឹងចាត់ការដៃអញ្ចឹងទៅហើយតើយើងមិនបានចាត់ការកូនចៅរបស់គាត់ហ្នឹងដេកខ្ទេចតែម្ដងព្រោះថាគាត់កំពុងតែខូចចិត្តដែរហ៎សង្ឃឹមថាគាត់វគ្គមុនសុំគាត់បាយអញ្ចឹងហើយគាត់ប្រូខបុរមមកអាងយកមកផ្ដំទៀតទៅព្រោះថាមើលទៅតើយើងគឺជាក្មេងមពលសង្គមអីចឹងណានាំគ្នាគ្នាចូលអន្តរាគមន៍ហ្មងពេលហ្នឹងដេញចាប់តើយើងតែម្ដងហើយចំណែកអាប៉ែនេះគឺជាអ៊ំរបស់តើរបស់យើងហើយគាត់ខ្លាំងមែនទែនកាលពីសម័យមុនណាប៉ុន្តែឥឡូវនេះប៉ូលីសបានជួលគាត់ទៅចាប់ឲ្យក្មួយរបស់គាត់ព្រោះថាមានតែគាត់ទេអាចចាប់ក្មួយរបស់គាត់បានហើយយើងមើលអាចុកវិញកំពុងតែអស់អាទិះអាមានដាក់ logo សាបុរមមកអាងនៅក្នុងនឹងច្រើនមែនទែនដើម្បីយកមកលក់ចឹងណាកំពុងតែអស់ហ្នឹងក៏បានជួលក៏បានឃើញរូបសំណាក់មួយចេះនិយាយហើយនិយាយទៅកាន់អាចុកថាអើយអាចុកចៅតាបើសិនជាឯងចាប់មេក្រុមសាបូរ៉ូមន់អាងយកទៅឲ្យប៉ូលីសបានឯងនឹងទទួលបានលុយច្រើនមែនទែនអាចុកក៏បានស្រែកថាអូហូរបស់ថ្នាក់នឹងផងហ៎ពិតជាបានលុយច្រើនប៉ុណ្ណេះណោះអើត្រូវហើយពិតជាបានលុយច្រើនមែនហើយរូបសំណាក់មួយហ្នឹងក៏បានហុច location ទៅឲ្យអាចុកដើម្បីចាប់ឲ្យទៅឲ្យយើងហ្នឹងទៅឲ្យប៉ូលីសអញ្ចឹងណាប៉ុន្តែអាចុកវិញក៏បានចាត់ការប្រាំងតែម្ដងដាក់ដឹបហើយគេបាននិយាយថាយីបងធំរបស់យើងហើយបានជាយើងត្រូវចាត់ទៅវិញវាមិនសមប៉ុន្តែវាបានគិតលេងមើលគិតចុះគិតឡើងគិតចុះគិតឡើងដល់ម៉ាស៊ីនគិតលេងណាផ្ទុះតែម្ដងហើយសែងចុកវាបានមើលឃើញថាជុំលុយច្រើនណាចាត់ទៅឲ្យយើងឲ្យប៉លីសគឺបានលុយច្រើនមែនតើហើយផែនការទាំងអស់នេះគឺជាផែនការរបស់ពួកប៉លីសទេដើម្បីប្រើអាចុកអីចឹងណាហើយយើងមើលអាពេលជួយវិញឥឡូវនេះគេត្រឡប់មកឆ្លងបងធំរបស់គេវិញហើយគេបានជឿឲ្យទៅយើងទាំងអុយលុយក៏អីអូក៏អីស្ដាញ់អញ្ចឹងនិយាយទៅតាំងពីទៅឲ្យយើងដាក់ម្ដងហើយឥឡូវចាប់ដើមមកត្រង់កតុយហ្មងឃើញទៅឲ្យយើងគ្រប់ឆ្លងហ្មងហើយចំណែកទៅយើងវិញអូយគាត់ធុញខ្លាំងជាមួយនឹងពួកហ្នឹងមួយថ្ងៃមួយថ្ងៃជួបតែរឿងអញ្ចឹងហ្មងគាត់ធុញខ្លាំងពេកគាត់ក៏បានរត់គេចពីគ្នាគ្នារបស់គាត់ហ្នឹងចូលទៅក្នុងកន្លែងលេងហ្គេមមួយនៅពេលដែលចូលកន្លែងលេងហ្គេមក៏បានជួបស្រីស្អាតមួយតែម្ដងវ៉ាម្នាក់ហ្នឹងគឺជាតួឯកស្រីនៅក្នុងរឿងរបស់យើងហ្នឹងឯងសង្សារគាត់មុនហ្នឹងមិនឯតួឯកទេគឺម្នាក់ស្រីនេះគឺតួឯកអញ្ចឹងណានាងក៏បានប្រមូលតួឯកឲ្យយើងហ្នឹងមកលេងហ្គេមជាមួយគ្នាលេងមកទៅពិតជាសប្បាយខ្លាំងមែនតើនាងខឹងហេរ៉ូនៅក្នុងហ្គេមក៏បានជុចខ្លាំងមែនតើជុចដល់ថ្នាក់អាហ្នឹងឡើងឆេះហ្មងចាំតែយើងបានមើលថាអូអញទេរ៉ៃជួបមនុស្សអញ្ចឹងទេរ៉ៃអញបន្ទាប់ពីលេងហើយនាងធន់ជាមួយតួឯកយើងអញ្ចឹងណាក៏បានរុញតួឯកយើងដួលព្រុសហើយគេពេលនេះក៏បានមកដេត
ជាមួយនឹងគ្នាដើរលេងជាមួយគ្នាមកផ្លែតែចឹងទៅហើយចំណាយតោះយើងវិញណាឃើញគេស្អាតក៏ចាប់ផ្ដើមលងស្រឡាញ់គេតែម្ដងឃើញនាងគួរឲ្យស្រឡាញ់ហ៎ប៉ុន្តែនៅពេលដែលដើរនិយាយគ្នាហ្នឹងកូនចៅរបស់គេក៏បានដើររត់ទៅឲ្យយើងតែម្ដងដើររត់ពេញហ្នឹងហ្មងតោះតែយើងក៏បាននិយាយថាហូខ្ញុំពិតជាស្អប់ខ្លាំងណាស់ពួកអ្នកលេងខ្ញុំមិនចូលចិត្តសោះតែម្ដងហើយក៏បានសួរទៅកាន់ទៅឲ្យយើងថាតើឯងគឺជាអ្នកលេងមែនទេសួរហើយនៅពេលទៅឲ្យយើងអត់ឆ្លើយផងនាងក៏ចាប់ទៅឲ្យយើងហ្នឹងចាប់បោកវូវូវូចូលអាក្នុងអាទឹកនោះផ្លុកហើយនៅពេលដែលមកវិញក៏បាននិយាយថាអូយខ្ញុំមិនជាអ្នកលេងទេនាងជឿខ្ញុំទៅបន្តពីហ្នឹងពីអ្នកគេហ្នឹងក៏បានបដូរលេខទូរស័ព្ទគ្នាដែលគាត់ថាសុំលេខទូរស័ព្ទគ្នាទៅវិញទៅមកអីចឹងណាគេចាប់ផ្ដើមមានស្នេហាជាមួយនឹងគ្នាហីកំពុងតែអៀនអៀនគ្នាហ្នឹងមានណាអាចុកក៏បានយកបាវមួយគ្របតែយើងភ្លឹបហើយនៅពេលដែលគ្របហើយអត់យកទៅភ្លាមទេបានមានពេលសម្រាប់ផឹកទឹកមកសបក់ហើយបានយកទៅឲ្យយើងទៅវាបោកទៅឲ្យយើងថាហូរបងម៉ូតូមួយនេះពិតជាល្អខ្លាំងមែនតើខ្លាំងហើយកប់សេរីថែមទៀតនៅក្នុងប្រទេសជប៉ុនណាខ្ញុំទៅនីមកខ្ញុំជឿជាក់ហ្មងថាគឺគ្មានម៉ូតូផ្សេងអាចប្រៀបជាមួយម៉ូតូនេះបានទេរបងជឿខ្ញុំទៅហើយវាក៏បានចាប់បង្ខំទៅឲ្យយើងហ្នឹងជាម៉ូតូលេងជាមួយនឹងវាអានេះមានកម្រងកាយនេះពាក់មួយសុវត្ថិភាពហើយពុបពុបពុបចាប់ដើមទៅតែម្ដងតាមប៉ុន្តែវាកំពុងតែយកទៅឲ្យយើងហ្នឹងតែឲ្យប៉ូលីសដើម្បីឲ្យយករង្វាន់អញ្ចឹងណាហើយចំណាយប៉ូលីសវិញក៏អត់ទុកដែរប៉ូលីសក៏បានឲ្យពូលរបស់ទៅឲ្យយើងដេញតាមម៉ូតូរបស់អាចុកអញ្ចឹងវ៉ោអាចតាមគ្នាចុយមកល្អមើលខ្លាំងមែនតើវាក់ដឹងល្អមើលខ្លាំងហ្មងងងអាចុកមូងងលឿនមែនតើមូឡងអស់អស់ហ្គាក់តិចតិចហ្មងហើយបន្តមកវាក៏បានលើកកង់មួយហ្មងវាប្រហោះហ្មងប្រហោះកង់មួយហ្មងឲ្យផុតពីពូលរបស់ទៅឲ្យយើងហ៎តើយើងក៏បានថាអើយជោគហើយខ្ញុំភ័យណាស់កំបើកលឿនជាងនេះអីទៀតខ្ញុំភ័យខ្លាំងណាស់តើយើងក៏បានធ្វើឲ្យជ្រុះមួយអាសមត្ថភាពរបស់គាត់ណាទៅបុកចំក្បាលពូលរបស់គាត់ធ្វើឲ្យបែកក្បាលទៀតឈាមហូរទៀតពូលគាត់ខឹងខ្លាំងមែនតើអូមែនពូលទេច្រឡំអ៊ំច្រឡំតាពូលរហូតអ៊ំរបស់គាត់ក៏អត់អត់ដែរមូម៉ូតូថែមទៀតម៉ែអាពងសម្អាងគេលំបែកភ្លើងពេញហ្នឹងហ្មងទីបំផុតអ៊ំរបស់គាត់ក៏តាមធន់អាចុកម៉ូតូទាំងពីរហ្នឹងគឺខ្លាំងខ្លាំងមែនតើហ្មងប៉ុន្តែអាចុកក៏បានមូថែមទៀតដែរទៅលឿនជាងនោះទៀតបានចាក់វាងកុងតឺន័រហ្មងងងងងងអូយយីថាកោសត្រីហ្មងអាចុកក៏បានឃើញថាអូធ្វើចង់ធាក់អត់ការទេប្រកាសជាអ៊ំម្នាក់ហ្នឹងតាមធន់មានណាវាបើកអាសវិតរបស់ពកក្រហមហ្នឹងតើយើងក៏បានថាអើយកុំអីជុកជុកកុំអីជុកកុំអីគ្មានតែអាចុកចុចពុបម៉ូតូនោះខ្លាំងជាងមុនគុណ5ទៅលឿនដាច់តែម្ដងហើយទៅពេលទៅលឿនដាច់ហ្នឹងវាក៏បានធ្លាក់អាកម្មដូចអនិនចាហ៎ធ្លាក់ពេញផ្លូវហ្មងធ្វើឲ្យម៉ូតូរបស់ពូទៅឲ្យយើងហ្នឹងអ៊ំទៅឲ្យយើងហ្នឹងខ្ទេចហ្មងប៉ុន្តែគាត់ហ្នឹងនៅតែអត់ឈប់តាមទៀតម្ដងនេះរត់ដេញតាមម្ដងវ៉ាស់រត់ដេញតាមលឿនមែនទែនរត់ដល់ថ្នាក់តន់ម៉ូតូនិយាយទៅការពីជីម៉ូតូអត់តន់ទេដល់ពេលរត់តន់វិញមានណាឆ្លងកាត់ផ្លូវរូងភ្នំមួយទៅឲ្យយើងជាមួយនឹងអាចុកហ្នឹងបានទៅយ៉ាងស្រួលដោយសារឯងដឹងអត់ដោយសារថាពូបងទៅឲ្យយើងបានលោតមកបុកអាកន្លែងអាផ្លូវភ្នំហ្នឹងហ៎អាផ្លូវរូងភ្នំហ៎ក្បាមហ្នឹងទៅមានអីស្ញាញ់ហើយអូខេរឿងរបស់យើងក៏ត្រូវបានកាត់ចោលឲ្យត្រឹមនេះភាគនេះណានៅមួយភាគទៀតចោលឲ្យគ្នាយើងតាមប៉ាត់ទៅភាគហ្នឹងត្រូវសម្បាយខ្លាំងណាប៉ុន្តែដោយសារតែអេតមានឈឺកពេករឿងសម្លេងរឿងបដូរហ្នឹងមែនទេឃើញហ៎រឿងឈឺកអញ្ចឹងហាក់ថាតិបាអត់សូវផ្អែមអត់សូវស្វីតប៉ុន្មានទេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទ BL ជាមួយនឹងភេក Mr. Ben ម្ដងទៀតហើយបាទហើយថ្ងៃនេះខ្ញុំសង្ខេបរឿង Elite Yankee Saburo ដែលជាភាគ4គឺជាភាគបញ្ចប់របស់យើងអូខេកុំឲ្យខាតពេលយូរយើងចូលមកទស្សនាទាំងអស់គ្នាតែម្ដងទៅបាទតែរឿងភាគ4នៅពេលដែលអាចុបបានដឹកតួឲ្យយើងបានកិច្ចពីអបគាត់ហើយក៏បានមកជួបជាមួយនឹងពួកប៉ូលីសតែម្ដងពួកប៉ូលីសបាននាំគ្នាគិតថាចាប់តួឲ្យយើងទៅដាក់គុក100ឆ្នាំអីលែងចឹងទៅពេលនោះដែរតួឲ្យយើងអត់ភ័យខ្លាំងមែនតើជាពិសេសអាចុបគាត់ដាក់មេប្រុចប្រុចហ្មងរត់បាត់ហ្មងនៅពេលដែលគាត់ភ័យពេកមានណាបាយទឹកនោមពេញហ្នឹងហ្មងគ្មានទេនៅពេលដែលបាយទឹកនោមគ្នាយើងដឹងហើយមែនទេអាកម្លាំងរបស់គេនឹងចាប់ផ្ដើមកើនឡើងហ្មងចាប់ផ្ដើមខ្លាំងហ្មងម៉ាត់ប៉ូលីសមកដៃមកដៃប៉ង់ប៉ង់ហោះស្ទុយស្ទុយនិយាយទៅនៅក្នុងកង់ត្រូវបានតួឲ្យយើងនោះកុំតិចខ្ទេចហ្មងដាក់ប៉ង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 ់ផ្ទុះខ្ទេចខ្ទីហ្មងរហូតដល់ចេញពោរមានមួយគេបានសរសេរថាតួឲ្យយើងនោះធ្វើឲ្យបងប្អូនអ្នករត់ត្រីនៅក្នុងកោះហ្នឹងគឺរត់ឡើងបានទៀតហើយអត់មានត្រីរត់អញ្ចឹងអញ្ចឹងហើយគេខឹងជំរុញតួឲ្យយើងខ្លាំងមែនតើបន្ទាប់ពីហ្នឹងប៉ូលីសក៏បានដាក់បិទប៉ាយគ្រប់កន្លែងតែម្ដងទូទាំងប្រទេសជប៉ុនហ្មងដេញចាប់តួឲ្យយើងតែម្ដងហើយចំណែកមេបញ្ជាការរបស់ប៉ូលីសវិញក៏ត្រូវបានតួឲ្យយើងដាក់ឡើងខ្ទប់ដែរឃើញអាប៉ែដើរមកមុខគេហ្នឹងហ៎អាប៉ែហ្នឹងតែទៀតមានរឿងគួរឲ្យសើចមួយទៀតហើយចំណែកអ៊ំរបស់តួឲ្យយើងវិញល្បោះឡើងពេញខ្លួនតែម្ដងហើយងាយមើលតួឲ្យយើងវិញបានដាច់មកកន្លែងមួយនៅពេលដែលផ្ទុះស្ទេកកោះហ្នឹងគាត់ក៏បានដាច់មកកន្លែងហ្នឹងក្មេងៗក៏បានយកឈើឆ្កឹះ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 មើលទៅដូចឆ្កឹះអីចឹងណាឆ្កឹះមើលតែម្ដងហើយក៏បានហៅអ្នកបោះ2នាក់មកយកតួឲ្យយើងទៅសង្គ្រោះអ្នកបោះ2នាក់ហ្នឹងក៏បានយកតួឲ្យយើងទៅកាន់ព្រះវិហារប៉ុន្តែដូចជាមិនអាណិតទេដាក់តួឲ្យយើងមកដៃប៉ង់គ្នាយើងដឹងមូលហេតុអីអត់គឺដោយសារតែប៉ារបស់អ្នកបោះហ្នឹងគឺជាអ្នករហត្រីនៅក្នុងអាកោះមួយដែលតួឲ្យយើងធ្វើឲ្យខ្ទេចហ៎អញ្ចឹងហើយក៏ខំជួយនឹងតួឲ្យយើងចាត់ការមួយតួឲ្យយើងតែម្ដងយកអាប្រដាប់ឆក់ហ្នឹងឆក់ថែមទៀតហើយចំណែកសងសារបស់គាត់បានអន់ចិត្តជាមួយនឹងគាត់ខ្លាំងមែនទែនថាថ្ងៃហ្នឹងគឺជាថ្ងៃដែលជាមួយនឹងគ្នាប៉ុន្តែតើយើងអាចបានមកតាមពិតទៅគាត់គ្មានដឹងបានមើលព័ត៌មានអីទេគេចាប់តើយើងពេញប្រទេសជប៉ុនតែម្ដងគ្មានដឹងអីរបៀបទេហើយចំណែកតើអីសេះរបស់យើងហ្នឹងគឺជាប្អូនសេះបងកើតរបស់មេបញ្ជាការបានដេញចាប់តើយើងហ៎គាត់បានយកទៅកាន់តើសេះរបស់យើងថាជប់ឲ្យតើសេះរបស់យើងហ្នឹងតាក់តងជំរុញតើយើងទៀតទៅព្រោះថាតើយើងគឺជាអ្នកជាប់ទោសអីចឹងណាប៉ុន្តែតើសេះយើងអត់ស្ដាប់ទេបានចាប់បោកអាប៉ែនោះបុបប្រោកតែម្ដងហើយគេមកមើលអាជុកនេះវិញវាបានណារៀបចំផែនការដដែលទៀតហើយកាត់តសម្លេងទៀតហើយយកអាកាសែត CD ហ្នឹងមកកាត់តសម្លេងទៀតហើយហើយធ្វើដូចមុនអញ្ចឹងថាតើឲ្យយើងហ្នឹងបកគោលដំណែងឲ្យវាអញ្ចឹងណាហើយក៏បានយកកាសែតហ្នឹងទៅចាក់ឲ្យគ្នាគ្នារបស់គេនៅក្នុងសាលារៀនស្ដាប់ហើយពួកអាហ្នឹងដដែលហ្មងភ្លើដូចដើមបានជឿអាជុកហ្នឹង
100% ហ្មងហើយឥឡូវនេះដាក់គេកំពុងតែធ្វើបុណ្យសពឲ្យទៅយើងអញ្ចឹងណាសោកចិត្តចុយគេគិតថាតើយើងត្រូវបានប៉ូលីសវាយឡើងស្លាប់ហើយអញ្ចឹងហើយធ្វើបុណ្យសពនៅសាលារៀនទៀតហើយអ្នកទាំងអស់គ្នាណាអ្នកគ្នាយំខ្លាំងមែនតើនឹកទៅឲ្យយើងហ៎ហើយជួយក៏បានប្រាប់ប្រកាសគ្នាបងគេថាតើយើងធ្វើបុណ្យហើយទៅម្ដងនេះគឺជាលើកចុងក្រោយរបស់បងធំរបស់យើងហើយយើងធ្វើបុណ្យឲ្យបានធំទៅខ្ញុំពិតជានឹករបងខ្លាំងណាស់តែពិតទៅវាសប្បាយចិត្តដល់កហើយប៉ុណ្ណឹងអ្នកគ្នាលើកប៉ាយបុណ្យសពដល់យើងពេញសាលារៀនតែម្ដងនិយាយទៅឈ្គួរដល់កឈ្គួរដល់ថ្នាក់អ្នកសង្ខេបនេះចង់ឈ្គួរតាមរឿងហ្នឹងហើយគេមកមើលទៅយើងវិញបានភ័យជាមួយនឹងអ្នកបោះពីអ្នកអង្គភ័យក៏បានរត់ទៅពួនអញ្ចឹងណាមានណា1 2 3អាក្មេងៗមកចាក់គូតប៊ុចហើយបន្តមកក៏បានជួបជាមួយនឹងអ្នកបោះម្ដងទៀតហើយអ្នកបោះក៏បាននិយាយថាកូនប្រុសកូនមកតាមណាកូនទៅវិញតាមនឹងទៅទៅយើងក៏បាននិយាយថាថាម៉េចថាម៉េចខ្ញុំស្រស់បានទេអ្នកបោះក៏បាននិយាយថាក្មេងៗគ្មានណាក្មេងៗនឹងយកដៃចាក់គូតប៊ុចទៅយើងក៏ឈឺខ្លាំងមែនតើក៏បានហោះចេញពីអាគីនឹងតែម្ដងប្រុចធ្លាក់មកវិញចូលមកដល់សាលារៀនហ្មងប៉ុន្តែចូលមកដល់សាលារៀនក៏ត្រូវបានអាចុកចាប់ទៀតអាចុកក៏ថាបើសិនជាប្រឡែងទៅឲ្យយើងចេញមកក្រៅវាប្រកាសជាបានគ្រប់គ្រងដំណែងនៅក្នុងសាលារៀនហ្នឹងមែនទេចាប់ទៅឲ្យយើងចង់ច្បាក់ជាប់ហ្មងហើយគេតែមើលមិនជាការហ្មងឥឡូវនេះគេបានប្រមូលគ្នាគ្នារបស់គេបានច្រើនមែនតើដើម្បីតែកម្ចាត់ទៅឲ្យយើងអញ្ចឹងណាហើយគេបានចាប់ទៅឲ្យស្រីរបស់យើងខាងនៅក្នុងបន្ទប់មួយទៀតហើយបន្ទប់ហ្នឹងក្រាស់មែនតើនិយាយរួមទៅកុំថាឡើយតែមនុស្សសូម្បីតែហុកនៅក្នុងរឿង adventure ក៏វាចេញដែរព្រោះថាអញ្ចឹងនឹងវាក្រាស់ពេកហ៎ប៉ុន្តែទៅស្រីរបស់យើងវិញដាក់តែមួយដៃប៉ាំងអញ្ចឹងផ្ទុះខ្ទេចហ្មងបែកខ្ទេចហ្មងនិយាយរួមទៅអាចារ្យរយៈដូចគ្នាហើយមិនជាការណាក៏បាននិយាយទៅកម្មវិធីនេះតែប្តីនៅក្នុងប្រទេសជប៉ុនហ្នឹងថាឥឡូវនេះយើងត្រូវតែប្រមូលគ្នាគ្នាបានច្រើនដើម្បីតែកម្ចាត់មេមន់អង្គ Saburo ប្រធានតែប្តីក៏បាននិយាយថាអូខេអូខេអូខេអនុបអូខេឯងចាប់ប្រចាត់ការទៅហើយផែនការរបស់គេដឹងមិនអត់គឺបាញ់មីស៊ីលកំទេចសាលារៀននឹងចោលហ្មងដើម្បីកម្ចាត់ទៅយើងណាហើយយើងមើលទៅយើងក៏បានដឹងដំណឹងហើយក៏បានភ័យខ្លាំងមែនតើគាត់ព្យាយាមចេញពីបន្ទប់នោះតែម្ដងប៉ុន្តែនៅពេលដែលចេញហ្នឹងមករន្ទាក់ឡើងពេញហ្នឹងតែម្ដងឆ្លងកាត់រន្ទាក់ពុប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 ហើយចុងក្រោយមានណាឡេសឺបាញ់ចំគូតបុបទូពាំងហោះស្ទុយតែម្ដងនៅពេលដែលហោះស្ទុយនោះអ៊ំគេក៏បានចាប់ជាប់ពុបហើយបាននិយាយថាតើឯងមានទោសអីគេតើបានជាប៉ូលីសដេញចាប់ឯងអញ្ចឹងតើយើងក៏បាននិយាយថាខ្ញុំមានពេលច្រើនតែត្រូវជួយសងសាខ្ញុំហើយនៅមិត្តភ័ក្ដិរបស់ខ្ញុំនៅក្នុងសាលារៀនអ៊ំរបស់គាត់បានទះមកភ្លៀងប៉ាំងហើយក៏និយាយថាឯងចាប់ទៅឯងចាប់ទៅនៅខាងនេះតើយើងចាត់ការជាមួយនឹងប៉ូលីសឲ្យហើយឯងឆាប់ទៅបញ្ឈប់មីស៊ីរបស់ប៉ូលីសទៅមីស៊ីរបស់ប៉ូលីសនឹងគេហៀបបាញ់ចាញ់មកហើយមើលនៅក្នុងសាលារៀនវិញអាប៉ែបញ្ជ្រោយគេបានដឹងថាអាចុកវាបានកខថាតើយើងនឹងស្លាប់អញ្ចឹងហើយគេអត់ព្រមទេគេនាំគ្នាគេបកគេទៅចាត់ការជាមួយអាចុកតែម្ដងចាប់អាចុកបានហើយមានណាចាប់ទាញនឹងស្គរកស៊ូអញ្ចឹងមកគេទាញឡើងវែងវែងហ្មងពេលនោះដែរមិត្តភ័ក្ដិរបស់អាចុកមានឈ្មោះថាអាញួរអាញញួរឯក្បាលគេក្បាលគេនឹងមានអញូពីលើនិយាយរួមតើឲ្យតែវាយគ្នាអីគឺវាយកអញូនឹងខោកគេឯងគ្មានទេអាមួយនឹងចូលមកបានចាត់ការសិស្សក្នុងសាលារៀនតែម្ដងខោកចូលខោកយកខោកយកហ្មងហើយចំណែកអាប៉ែបញ្ជ្រុយវិញគេសុកចិត្តទេគេអញូមកចាត់ការគ្នាបើគេនៅក្នុងសាលារៀនហ្នឹងក៏បានចូលចាត់ការជាមួយនឹងអញូតែម្ដងមានណាត្រូវបានអញូនឹងដាក់បុបមុខចូលគ្នាដោយរឿងអត្រាកិនបលគ្នាយ៉ាងដែរឃើញទូអងហ្នឹងឯងដូចគ្នាបែរដាក់ហ្មងហើយឥឡូវនេះដែរប៉ូលីសក៏បានបិទច្រកចេញចូលនៅក្នុងតំបន់ហ្នឹងបិទចិត្តតែម្ដងហើយចំណែកអ៊ំរបស់ទូឲ្យយើងវិញបានមកចាត់ការពួកប៉ូលីសហ្នឹងតែម្ដងដកដាវគេមកវ៉ាសាហាវមែនតើហើយពួកប៉ូលីសហ្នឹងបាញ់ភ្លើងទីប៉ុន្តែអាប៉ែដឹងវិញគ្មានទេសាហាវហ្មងយកដាវមកគេកាប់យកកាប់យកកាប់យកកាប់ផងភ្លើងហ្មងហើយតបមកខាងផងភ្លើងប្រហែលជា4-10នៅក្នុងមាត់វ៉ាសាហាវមែនតើចាត់ការពួកប៉ូលីសរហូតដល់ពួកប៉ូលីសរត់ខ្ទេចហ្មងនិយាយថាគាត់សាហាវហ្មងអាប៉ែហ្នឹងសាហាវតាំងពីអាប៉ែរត់ឯងតាមម៉ូតូអាចុកហ៎ហើយមើលទៅយើងវិញក៏បានចូលមកដល់ទីវិជាការរបស់ប៉ូលីសដើម្បីសង្គ្រោះសង្សាររបស់គាត់នៅពេលដែលចូលមកដល់ក៏បានជួបជាមួយនឹងមេវិជាការតែម្ដងគ្មានតែអាប៉ែហ្នឹងហក់ធាក់ទៅយើងមកជើងប៉ាំងចេញក្បាច់ឈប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 ់ប៉ុន្តែអត់ឈឺទេធ្វើដូចអេសម៉ោចឹងប៉ុន្តែទៅយើងក៏បាននិយាយថាអូខ្ញុំឈឺណាស់ឈឺណាស់ឈឺក្បាល់ដល់អាប៉ែមេវិជាការក៏បាននិយាយថាកុំចុះមកកុំចុះមកកុំចុះមកណាយើងឡើងទៅលើអំផ្លែតនៅពេលដែលឡើងទៅដល់លើក៏បាននិយាយថាយើងមានរីម៉ូតសម្រាប់ចុចមីស៊ីលបើសិនជាឯងហ៊ានខ្លាំងជាមួយនឹងយើងយើងនឹងចុចមីស៊ីលកំទេចសាលារៀនឯងភ្លាមហើយគាត់ក៏បានសួរថាតើឯងមានឃើញដៃរបស់យើងទេនេះគឺជាស្នាមអីគេចាំយើងប្រាប់ឯងទៅចុះគាត់ក៏បាននិយាយត្រឡប់ទៅវេលាខាងពី20ឆ្នាំមុនសម័យហ្នឹងគឺជាសម័យរបស់ដូរ៉េមុនអញ្ចឹងណាហើយគាត់កាលនៅពីទូចទូចនេះគឺគាត់ស្រឡាញ់ដូរ៉េមុនមែនតើគាត់បានប្រអល់ស្គីខ្លួនឯងវូអាប៉ែនឹងឈួតឈួតហ្នឹងដើម្បីទៅរកដូរ៉េមុននៅក្នុងលូមានណាបុកក្បាលចូលលូនឹងផ្លុកប៉ុន្តែអត់ឃើញដូរ៉េមុនទេគាត់ពិតជាសែតខ្លាំងមែនតើនៅពេលដែលងើបមកវិញក៏បានជួបជាមួយនឹងពួកក្មេងៗសេរីធំៗជាងអញ្ចឹងណាពួកហ្នឹងធ្វើបាបគាត់តែម្ដងអញ្ចឹងហើយបានគាត់ស្អប់ឲ្យពួក Yankee ពួកក្មេងស្ទាវអញ្ចឹងទៅធ្វើបាបគាត់មកជុំឲ្យងុំរុញគាត់ពុបដៃដៃគាត់ហ្នឹងទៅប្លាក់មួយអាចឆ្កែហ៎ប្លាក់មកដល់សពថ្ងៃហ្នឹងហើយយើងមកមើលឥឡូវវិញគាត់បានហាត់ដៃខ្លួនឯងថាជួយមែនតើប្រឡាក់អាចឆ្កែរហូតដល់ឥឡូវហ្នឹងតែហៅមែនតើឲ្យធំខ្លាំងរហូតនៅពេលដែលទៅយើងឈោះស្ដាប់គាត់គិតថាជុំអាប៉ែនេះឈួតជ្រូកមែនទេគាត់ក៏បានដឹកដៃមេវិជាការហ្នឹងត្រឡប់ទៅវេលាកាលពីគាត់នៅទូចទូចគាត់បាននិយាយថាអាប៉ែម៉ាប់នេះមិនមែនជាខ្ញុំទេគាត់គឺជាអ៊ំរបស់ខ្ញុំមេវិជាការហ្នឹងស្មានតែអាប៉ែម៉ាប់ទៅឲ្យយើងហ៎ព្រោះថាឃើញតកូលសាប៊ូរ៉ូដូចគ្នាហ៎អញ្ចឹងឲ្យស្មានតែឲ្យយើងប៉ុន្តែគាត់ក៏អត់ឈប់សកម្មភាពរបស់គាត់ដែរគាត់បានជួចអាមីស៊ីលុងពុបមីស៊ីលុងធ្វើការតែម្ដងពេលនោះដែរអ៊ំរបស់គាត់ក៏បានចូលមកតែម្ដងហើយគាត់
ទុយសយដល់កហោះទៅទៅជាប់មីស៊ីដែលកំពុងតែហោះជាប់នៅនឹងបណ្ដោយហើយយ៉ាងងាយមើលអាជុកវិញឥឡូវនេះត្រូវបានគេទាញមុខឡើងវិញវិញមែនតើហើយឥឡូវសយដល់កត្រូវបានទឹកអាសារធាតុគីមីពណ៌ខៀវខៀវធ្លាក់ចំមុខមានណាអាជុកប្រែរាងកាយហ្មងខ្លាចជាមនុស្សអេលៀនហ្មងអូយ sorry not sorry ចង់និយាយថារឿងហ្នឹងអត់ដឹងនិយាយថាវិញអូខេតើហ្មងហើយយ៉ាងងាយមើលអាប៉ែបញ្ចូលវិញឥឡូវនេះគេពិបាកចិត្តខ្លាំងមែនតើមុខបកគេចូលគ្នាហ្មងត្រូវបានអាញូដាក់មកអាញូចង់ឲ្យមុខគេចូលគ្នាគេពិបាកចិត្តខ្លាំងណាហើយខូនចៅរបស់គេហ្នឹងក៏បានយកអាញូធំមែនតើវាយពីក្រោយវិញដើម្បីឲ្យមុខពេញវិញអញ្ចឹងណាមានណាចូលដៃប៉ាំងអាមុខនោះគៀតទៅមុខថែមទៀតអូយធុញណារឿងតាវាស្អីអញ្ចឹងពេលនោះដែរក៏មានសម្លេងផ្ទុះមួយឌុំពីលើតបគេតែម្ដងហើយក៏មានវរៈបរោះម្នាក់ដែរចេញមកមងម្នាក់ហ្នឹងគឺជាតួអាយរបស់យើងហ្នឹងហើយពេលអាឈុតពណ៌សពិតជាលុយមែនតើអាហ្នឹងសងសាគាត់ឆ្លាញ់ខ្លាំងណាដូចជាតួអង្គនៅក្នុងហ្គេមដែលគាត់លេងហ៎ហើយបន្តមកគេបានរត់ថាហើយរឿយលឿនរឿយលឿនគ្នាយើងរឿយលឿនតិចទៀតមីស៊ីលបានតម្លាក់មកកន្លែងហ្នឹងហើយរឿយលឿនប្រកាច់យកធ្វើដូចខ្ទើអញ្ចឹងកូនចៅរបស់គេក៏បានតែដែរអបអសាធរតែម្ដងហូរបងមកវិញហើយរបងមកវិញហើយខ្ញុំពិតជានឹករបងខ្លាំងណាហើយរបងពិតជាអស្ចារ្យខ្លាំងមែនតើនៅពេលដែលត្រឡប់មកក៏បាននាំគាត់ជួយវាអង្គការណាសាមកទៀតបងពិតជាខ្លាំងមែនកូនចៅរបស់គេរត់មកស្ដាច់មកនេះបងហើយយ៉ាងនេះមើលអាជុកវិញឥឡូវនេះគេបានប្រែរាងកាយរបស់គាត់ខ្លាចជាអេលៀនហ្មងអាមុខរបស់គេវែងវែងណាដូចដៃអញ្ចឹងហើយបានចាត់ទៅស្រីរបស់យើងថែមទៀតព្រោះថាវាចំណែនរបស់យើងមិនធ្វើអីក៏អត់បានដែរដោយសារតែយើងធំជាងគេនៅក្នុងសាលារៀនហ្នឹងអញ្ចឹងណាវាបានចាត់ការទៅយើងឡើងចេញពីគេសាលារៀនតែម្ដងហើយវាក៏បានចាំមកវិញចាប់បោកទៅបោកមកបោកទៅបោកមកតែម្ដងប៉ុន្តែទៅយើងវិញអត់ចង់ចាត់ការជាមួយអាជុកទេព្រោះថាគេអាជុកគឺជាមិត្តភក្តិស្និទ្ធស្នាលម្នាក់ដែរអញ្ចឹងណាតាមពិតទៅអាជុកមិនមែនខ្លាចជាអេលៀនទេវាបានផឹកអាទឹកខៀវខៀវនោះហ៎ហើយបន្តមកវាស្វែងអាទឹកហ្នឹងបូករួមជាមួយមុខវាវែងវែងវាខ្លាចជាអញ្ចឹងហ្មងទៅហើយពេលនោះដែរបងប្រុសរបស់គេពីណាក៏បានដើរចូលមកតែម្ដងហើយក៏បានចាក់កាបូតទៅឲ្យយើងថាតើឯងទៅមកពីណាមិនក៏យើងរកឯងមិនឃើញអញ្ចឹងគ្មានទេពីអ្នកបងបងរបស់គេនោះឆ្លុះគ្នាតែម្ដងគេបានគិតថាហេតុអីគេពីអ្នកហើយថារសាប្អូនប្រុសគេអត់បានមានណាចាត់ការគ្នាតែម្ដងដាក់គ្នាម្នាក់ម្ដាយប៉ាំងផលចេញមកពីណាគេឈ្នះហើយនឹងចាញ់ទេគឺស្មើគ្នាហើយចំណែកតើសេវាយើងវិញក៏បានអរគុណទៅកាន់ទៅឲ្យយើងអញ្ចឹងណាដែលបានជួយគាត់ចេញពីអាជុកបានថើបទៅឲ្យយើងមកសឹកពុបគ្មានទេបែកនោមចេញមកតែម្ដងហើយតែបែកនោមគ្នាយើងដឹងហ្មងបដូររាងកាយហ្មងខ្លាចជាមនុស្សធំហ្មងបងប្រុសបងគេពីអ្នកក៏បាននិយាយថាតោះយើងត្រឡប់ទៅយើងមិនចង់ដើរលេងជាមួយពិភពលោកទៀតទេមានណាតើយើងជន់អាគីមកជុំបុកអាគីសាលារៀននឹងបាក់ជាពីរហ្មងហើយក៏បានចាត់ការអាពេលបិជ្រុយជាមួយនឹងអាជុកមុនគេហ្មងហើយបន្ទាប់មកចាត់ការជាមួយនឹងអាញូដាក់ពូនឹងឡើងដេកខ្ទេចហ្មងហើយឲ្យតាណាគេមកញ៉ៃញ៉ៃមួយគាត់គឺគាត់ដាក់ពុបពុបហោះពីវណោះឡើងទៅលើមេឃហើយចំណែកអាជុកវិញក៏បានខ្ទេចមកកន្លែងប៉លីសឃើញចឹងហើយក៏បានបងសណាញ់អូក៏អាជុកទៅតែម្ដងហើយក៏បានចាត់ការបងប្រុសបងគាត់ពីរនាក់ហ្នឹងណោះហោះទៅលើមីស៊ីលជាមួយអាប៉ែមួយមេវិជាការជី3នាក់ហ្នឹងតែម្ដងជីជុំវិញពិភពលោកនិយាយរួមទៅទៅសាវយើងមិនគួរណាទៅថែគាត់ទេទោះឲ្យយើងចាត់ការខ្ទេចហ្មងអាគារសាលារៀនហ្នឹងចាប់បោកមូកវាត់ខ្ទេចខ្នីហ្មងអូយដល់កោរឿងនេះហើយដល់ពេលដែលកំតិចរួចហើយអស់ប្រហែលថ្ងៃក្រោយមកមានតែនៅមុខផ្ទះគាត់អ្នកលេងជុំវិញប្រទេសជប៉ុនគឺមកមុខផ្ទះគាត់តែម្ដងដើម្បីសុំចូលក្រុមសាប៊ូរ៉ូមនអាំងក្រុមគុណភាពសុំចូលហ្គេមមកជុំឯងងុំឲ្យទៅឲ្យយើងនឹងដាក់ពាក្យធ្វើជាប្រធានាធិបតីនៅក្នុងប្រទេសជប៉ុនទៀតដើម្បីគ្រប់គ្រងប្រទេសជប៉ុនហ្នឹងយកតែម្ដងហើយគេមកមើលអង្គការណាសាវិញក៏បានអរគុណទៅកាន់ទៅយើងខ្លាំងមែនតែនដែលបានបញ្ជូនអាជូកយកមកដល់កន្លែងគេពួកគេបានប្រកាសថាអាជូកហ្នឹងគឺជាមនុស្សភពអង្គារគ្មានទេបញ្ជូនអាជូកទៅកាន់ភពអង្គារតែម្ដងអប់សុកដល់កោអានោះហើយនៅស្ដាប់ឲ្យទៀតចប់ហើយចប់ហើយរឿងរបស់យើងណាអូយដឹងនិយាយថាម៉េចវាល្អមើលពេកអូខេមានតែប៉ុណ្្នឹងទេជូនពរអ្នកទាំងអស់គ្នាជួបប្រទះតែនឹងសំណាងល្អនិងរកទូទានមានបានពេលនេះខ្ញុំបាត់ BL សង្ខេបរឿងសូមជម្រាបលាបាយបាយ